ាក្យថាសន្សំរឿងបានន័យថាមិនមែនមកឈ្លោះមកស្មាទេណាគឺសន្សំគ្រប់រឿងតម្រុំម្ដងថ្ងៃនេះមានប្រៃមានល្វីងមានជូងមានចាត់មានថ្ងៃខ្លះចង់ងាប់ម្ដងម្ដងនេះមែនទេយមដល់ថ្ងៃខ្លះវាដូចតើអញដូចពិភពលោកនេះដូចធុញទ្រាន់មកចង់ឲ្យងាប់ហ្មងអញ្ចឹងបានតែមុខនេះសំមុខនាំរឿងមុខណាគឺសិតតែមុខសន្សំរឿងមកច្រើនណាស់មែនទេញាតិញោមថ្ងៃខ្លះសឹងដល់ប្របាក់ចិត្តលែងចង់និយាយជាមួយអ្នកណាហើយលែងចង់ធ្វើអីទាំងអស់ដោយសារវារឿងច្រើនពេកហើយមានអ្នកខ្លះពោលទៀតថាបើឯងងាប់ទៅវាចប់ហើយស្រួលភាសាងាប់វាចប់នេះជាភាសាដោះទាល់ទេមែនទេញាតិញោមពពុទ្ធជាម្ចាស់ព្រះអង្គមិនបានឲ្យសัตว์លោកប្រើភាសាងាប់មកដោះតល់យ៉ាងទេអ្វីក៏ដោយវាមានហេតុមានបច្ច័យរបស់វាតើវាមានកើតប្រកាសវាមានអលុតតើហេតុដែលនាំឲ្យកើតព្រោះអ្វីព្រោះរឿងអីបានវាកើតមកដែលធ្វើឲ្យយើងស្មុគស្មាញអញ្ចឹងបានស្មានថាជីវិតវាសំរឿងច្រើនប៉ុន្តែបើរឿងទាំងអស់នេះចេះលុបវាចោលខ្លះវាអត់សូវមកដិតដាមច្រើនទេអញ្ចឹង memoryformat វាចោលទៅបើអានឹងវាមេរោគទៅទុកយូរក៏វាស៊ីឯកសារយើងអស់ណាហ្នឹងហើយបើទុកមិនស៊ីឯកសារទុកយូរក៏វាពេញដែរហើយតើកាលណាវាពេញដាក់ទៀតមិនបានយល់អញ្ចឹងយើងselect វាសិនចូលទៅក្នុង folder ហ្នឹងទៅហើយមើលអាណាអត់ប្រយោជន៍ណាយល់យល់បកតណាស់នឹងមានអាឯកសារខ្លះអត់ប្រយោជន៍ទេហើយបើຕົកវាធ្ងន់យើងដាក់អាឯកសារសំខាន់អត់បានឧទាហរណ៍ដូចរឿងគេនិយាយដើមអា folder ហ្នឹងលុបចោលគេនិយាយដើមយើងកុំយកមកគិតលុបវាចោលកាលណាយំយកមកគិតហត់ណាញ៉ឹងហត់ទេហត់ណាស់អញ្ចឹងបានយំសួរថ្មដែរកណាកូនតែ3 4ហត់ចុះនេះកូន3 400មិនទេថាអាត់ហត់ផងសុបាយមិនបានទៅជាផ្ទុយគ្នាទៅវិញថាមកពីរឿងខ្លះបើយើងមិនខ្វល់វាសុបាយអា2 3នាក់ហ្នឹងបើយើងខ្វល់វាកើតຕົកហូតដល់ងាប់មានក៏មិនសូវសុបាយជាមួយអាក្រក៏មិនសូវសុបាយជាមួយអាគេឆ្លោះគ្នាឯងនេះយកមកគិតអាគេត្រូវគ្នាឯងនេះក៏ញ៉ាំមកញ៉ាំដល់លើតែគេឆ្លោះគ្នាទេឯងនេះពិបាកចិត្តទៀតអញ្ចឹងមុខនោះមុខមិនសំរឿងមកនោះមែនទេយមដល់តើអញ្ចឹងបានស្មានចង់ប្រាប់ញាតិយមថាជីវិតមហាកិច្ចមួយនេះគឺសម្អាតជីវិតអាក្រក់អាក្រក់ចេញឮហ៎ញាតិយមរឿងដែលមានទាំងអស់កុំយករឿងអត់ប្រយោជន៍យកមកគិតច្រើនពេកបានថ្មថាក្នុង folder នៅក្នុងហ្នឹងមើលទៅឯកសារណាចំណុចណាមិនសមរម្យមិនល្អមិនមានប្រយោជន៍ទេ delete វាចោលក្នុងធុងសម្រាប់ទៅចាប់ហើយទូរស័ព្ទញោមចឹងដែរបើមិនសមទៅរូបថតទៅរហូតទេណែនផ្ឹសអញ្ចឹងហោមើលអារូបណាវីដេអូណាមិនសូវមានប្រយោជន៍លុបទៅចាំយើងថតទៀតឧទាហរណ៍ថ្ងៃហ្នឹងចង់ថតលោកកាកដាអេដល់ទៅពេលថតឲ្យពេញបាត់ហើយណាអេស្ដាយមិនបាច់ថតទេលុបអាចាស់ចាស់ចោលស្ដាយតែបើស្ដាយដែរបើឃើញលោកដែរមិនបានថតស្ដាយ
ចឹងយោមអង្គុយមើលអាណារូបមួយសន្លឹកណាអត់ប្រយោជន៍លុបចោលយករូបនេះមកដូចជារៀនគួរសមថតមកជាប់បាទមែនទេញាតិញោមណាយល់ទេញាតិញោមយល់ទេជីវិតដូចគ្នារឿងខ្លះវាផុតមែនតែញោមយកមកគិតប្រហែលចិត្តដែរមែនទេញាតិញោមរឿងខ្លះគិតក៏មិនបានធ្វើក៏មិនបានតែនៅតែយកមកឲ្យតបៅធំទៀតធ្វើក៏មិនកើតគិតក៏មិនកើតហើយគ្មានសង្ឃឹមសោះតែញោមយកមកគិតទៀតចឹងហត់ណាហត់ហត់មួយទៀតញាតិញោមហត់មួយទៀតពេលដែលញោមខឹងគេគេអត់ដឹងពេលដែលញោមស្អប់គេគេមិនដឹងពេលដែលញោមមិនសុបាយចិត្តជាមួយគេតែគេមិនដឹងអ្នកដែលគេមិនដឹងគេសុបាយចិត្តឯឯងនេះស្អប់គេគិតគេច្នៃគេហត់អ្នកឯងបដោគិតដល់សពសពទោះដោយអយុត្តិធម៌ហត់តែឯងសោះគេអត់ដឹងសោះអស់មែនទេញាតិញោមណាមិនខុសអីពីក្រុមគ្រួសារយើងទេបើអារម្មណ៍របស់យើងគិតទៅពួកគាត់ច្រើនពេកខ្លួនយើងនេះគ្មានសេចក្តីសុខទេអញ្ចឹងបាននៅប្រទេសខ្លះនៅក្រៅប្រទេស13 19 20ហ្នឹងគេទៅហើយតែកូនឯងរៀនរស់ហើយណាមែនទេញោមណាបើឲ្យតែម៉ែតែឪគិតទៅរហូតសេចក្តីសុខរបស់គាត់អត់មានតែស្រុកខ្មែរយើងវាចប់មួយចប់ត្រង់ថាតាមហើយរហូតអត់មានចៅទួតតាមរហូតបើតាមរហូតហើយបើគេប្រាប់ថាសុខសบายតែបើគេប្រាប់ថាមិនសុខអត់ដេកក៏មលក់គិតអើគិតចឹងបានអាត្មាទេថ្ងៃមុនអាត្មាថាពេលខ្លះគេទេមកប្រាប់ថាម៉ែអាកូនលែងគ្នាហើយបាក់ចិត្តហួងអីទៀតឯងកូនណាយបានលែងគ្នាឆ្លោះគ្នាមិនយល់វិញខ្ញុំឥឡូវមានស្រីទៀតឯងលែងគ្នាយើងពិបាកចិត្តម៉ោង7ប្លុកប្លុកគេត្រូវគ្នាវិញគេស៊ីបាយមួយគ្នាហើយច្រឡំញ៉ាំនោះស៊ីអកបញ៉ាំបាយមួយគ្នាគេដេកអោគ្នាទៅហ្នឹងឯងនេះម៉ោង8 9 10ហើយនៅបាយហើយគិតចត់ទាំងបាយផងមកវាលែងគ្នាចុះកូនបានណាមើលអាណិតចៅភ្នែកខ្មៅគេដេកមួយគ្នាគេអោបគ្នាអត់មកយប់ទៅភ្លឺឯងនេះគេមិនតន់ទេប្រាប់ថាត្រូវគ្នាវិញហ៎ពិបាកអាហ្នឹងបានស្មានចង់ប្រាប់ថាពេលខ្លះគឺយើងសំរឿងហ្មងមែនទេញាតិញោមណាអញ្ចឹងជីវិតមហាកិច្ចនេះញោមលុបអារឿងអត់ប្រយោជន៍ចេញណាញាតិញោមណាហើយប្រមូលយកមកវិញនៅរឿងណាដែលមានប្រយោជន៍ហើយនាំមកនៅសេចក្តីសុខផ្លូវចិត្តរបស់យើងយើងយកមកប្រើប្រាស់វាណាញោមណាអញ្ចឹងបានថ្មប្រាប់ញាតិញោមថាពុទ្ធប្រាប់ថាឲ្យមានខ្លួនឯងជាទីពឹងបើខ្លួនឯងមិនដឹងថាស្អីជាខ្លួនឯងផងនោះនឹងពិបាកហើយជីវិតបើរស់នៅដោយសារតែបបោមាត់អ្នកដតីក៏ពិបាកដែរសុកបន្ទុកសុកបន្ទុកអាស្រ័យលើបបោមាត់អ្នកដតីបបោមាត់គេថាសុកឯងសុកដែរបបោមាត់គេថាយើងមិនល្អឯងកើតទុកដែរនឹងគ្មានសេចក្តីសុខទេសម្រាប់ខ្លួនឯងបើខ្លួនឯងមិនដឹងខ្លួនឯងជាស្អីមែនទេញាតិញោមណាព្រះសម្មាសម្ពុទ្ធជាម្ចាស់ណាញាតិញោមព្រះអង្គនៅពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានត្រាស់ដឹងអ្វីដែលព្រះអង្គត្រូវធ្វើមុនគេគឺខ្លួនឯងញាតិញោមខ្លួនឯងដល់ពេលគិតចុះគិតឡើងនៅលើរតនបល្ល័ង្កគិតថាអញអាត្មាអញគួរនឹងទៅទេសនាប្រសាទអត់បើមើលទៅសត្វលោកក្រាស់ដោយកិលេសច្រើនណាស់
មើលទៅធម៌អាដែលសំសំនឹងបានត្រាស់ដឹងនេះថ្លៃពិសេសណាស់គួរយ៉ាងម៉េចអញ្ចេះក្រាន់តែនៅលើរតនបល្ល័ង្កគិតពិចារណាចំណុចអស់នេះអស់បាទទឹកញាតិញោមបានសហម្បតីព្រមចុះមកបើមិនអញ្ចឹងទេធម៌នឹងវាអត់មានតម្លៃមករតនាព្រះអង្គអ្វីដែលព្រះអង្គទ្រង់ពិចារណាតើអាត្មាអញតថាគតនេះត្រាស់ដឹងហើយខ្លួនលោកទីពឹងខ្លួនលោកបានហើយអញ្ចឹងប្រយោជន៍ដែលបន្តគឺប្រោះចំពោះអ្នកណាដែលមានឧបការៈលើយើងពិចារណាទៅមើលអូឡារៈតបោះអតកៈតបោះស្លាប់អស់បានពិចារណាទៅមើលបញ្ចវគិ៍ភិក្ខុនៅសល់នៅរស់នៅអេសេបតនមិគតិយវ័នបានធ្វើដំណើរទៅយាងទៅសំដែងធម៌ប្រោះពួកអ្នកដែលមានឧបការៈមុនឃើញទេញាតិញោមអញ្ចឹងកើតចេញពីខ្លួនយើងមុនបន្ទាប់មកពួកញាតិយើងបន្ទាប់មកសត្វលោកទាំងឡាយទាំងពួកដូចគ្នាញាតិញោមចឹងណាកើតពីខ្លួនយើងមុនរសិលដាក់ខ្លួនរបន់ដាក់ខ្លួនណាញោមណាតែបើនៅវ័យក្មេងមិនតាន់មានឈឺមិនតាន់មានអីមិនតាន់ចេះភ័យអីទេឆ្នាំនេះអញប៉ុណ្ណេះឆ្នាំនោះអញប៉ុណ្ណោះតែបើដាក់ចូលមកត្រាទុក6អីទៅមុខនេះគឺថាលែងនិយាយគ្នាបានហើយបើនិយាយពីឡានក៏យ៉ាប់ដែរបើកតូក៏យ៉ាប់ខូចអស់មែនទេញោមណាមើលតាអង្គុយក៏ពិបាកដែរមែនទេញោមហើយលោកអ្នកទេក៏មិនលោយញោមក៏តែសອບសອບទៅប៉ុនយើងចាញ់យាយអង្គុយក្អីនោះនេះអ្នកមកសម្បោបត្រុយតែនោះអ្នកឆ្លាតណាស់មកដល់ដាក់ក្អីផ្លឹកអត់ខ្ចីចុកជង្គង់យកអីមែនទេយាយនេះអញ្ចឹងបានថាពេលខ្លះជីវិតហ្នឹងតើយើងមើលរឿងណាអត់ប្រយោជន៍បោះវាចោលណាយាយនេះណាបើកាលណាបោះរឿងអត់ប្រយោជន៍ហើយញោមលែងមកគិតហើយចិត្តញោមអត់សូវហត់ទេញោមមិនហត់ចិត្តអារម្មណ៍ញោមស្រស់ស្រាយញ៉ាំងសរសៃឈាមអស់ហ្នឹងដើរស្រួលវិញបើញោមគិតច្រើនសរសៃឈាមញោមដើរអត់ស្រួលទៅជាលើសឈាមទៅជារឿងអីផ្សេងច្រើនណារឿងបេះដូងរឿងអីច្រើនណាអាស្រ័យផ្លូវចិត្តដែរណាញោមវាផ្សំគ្នាជាមួយផ្លូវចិត្តអញ្ចឹងបានថាចង់ឲ្យអាយុវែងតាល់តែធ្វើជីវិតរៀងសបាយបន្តិចសបាយយការីធ្វើជីវិតឲ្យសបាយបន្តិចមិនមែនដើរតែច្រៀងទេណាសបាយហ្នឹងតែច្រៀងលើតែជីវិតឲ្យតែសបាយថ្ងៃច្រៀងអត់មានពេលទំនេរថ្ងៃមកគិតទៅរឿងសើចយោសបាយណាសបាយណាមិនមែនទេជីវិតហ្នឹងមិនមែនសបាយបែបហ្នឹងទេធ្វើជីវិតឲ្យជ្រះឆ្លាស់រឿងរ៉ាវពីអតីតកាលលជន់ឆ្លីលើយើងហ្នឹងណាញាតិញោមណាហើយត្រូវចាំថាញាតិញោមច្រើនតែអញ្ចេះចុះបើអស់ពីអញទៅបានណាមើលកូនអញនេះអាហ្នឹងជាបញ្ហាធំហ្នឹងខឹងកូនស្ដីឲ្យកូនអូបើអញនៅអញ្ចឹងហើយចុះបើអញអត់ពីអញទៅគិតម៉េចធ្វើមើលតែឯងហ្នឹងអមតៈមកខាំងតែឯងអស់ពីឯងទៅមិនដឹងយ៉ាងម៉េចទេវេទនាងប់ហើយកូនអស់នេះបានញោមសាចាំមើលអស់ពីញោមមកគេរស់កើតអត់មែនទេញោមណាមែនទេញាតិញោមលើកអីញោមផងម៉េចប្រង100ឆ្នាំនឹងខាំងលើញោមអស់មកឃើញហ៎ឯងមិននៅផ្ទះមួយថ្ងៃអញ្ចឹងនេះបើអញងប់ទៀតងប់ហើយវេទនាងប់ហើយ
តែញោមត្រូវចាំអស់ពីញោមក៏គេរស់បានដែរឥឡូវឧទាហរណ៍គេថាលោកកកដានៅវត្តប្រាសាទនេះខ្មៅចាំលោកបានបើសិនអស់ពីលោកទៅមិនដឹងមិនទេលោកនឹងបានអីឆាន់ទេមកតែមិនដែរអត់ពីអាត្មាទៅគេមានចង្ហាន់ឆាន់ធម្មតាតែមានទៅទោះស្អីហើយបើអាត្មាជួតាមញោមដែរអូអញបួសដល់ងាប់ហ្មងយាយយាយអញបួសដល់ងាប់ហ្មងបើអត់ពីឯងទៅនឹងអូយលោកងាប់ហើយ3 400នឹងលុយហើយឮយាយយាយថាចឹងបើយើងចូលតាមហ្នឹងទៅតាមណើនៅដល់ងាប់ជាប់ជំពាក់ទៅណាក៏មិនបានទៅណាក៏មិនបានមែនទេយាយយោមដល់ចិត្តទៅណាមិនបានងាកងាកលោកនឹងងាកងាកលោកនឹងទៅណាមិនបានម្លឹងម្លឹងមែនទេយាយយោមកុំថាឡើយមកពេញនេះមែននេះមែនទៅមកទេណាមកដល់ម៉ោង9ណាឆានធំនៅវត្តបន្ទុំកត់អាត្មាអាត្មាមានកត់តើទេពេញមកមុនយ៉ាងហ្នឹងអាត្មាអត់មានមកភ្លៀងមកដល់ផ្លែតទេហើយមកដល់នេះមកដល់ម៉ោង3កន្លះនៅក្បែរហ្នឹងស្ដាប់លោកស្រូតមុនដាក់វិចារប្រកាសអីនិយាយអីនិយាយដល់អាត្មាដឹងអស់ហើយសួរបបាក់រត់ទេហើយបបាក់មិនបើគាត់ផ្ញើលោកខេសិនទៅឲ្យមើលតាមហ្នឹងមកដល់ផ្ទះហើយបបាក់ទេសម័យនេះញោមមែនទេញោមណាចឹងបើគេតែយើងខ្លាំងយើងលុយក្រោយចប់ហើយណែក្រោយចប់មិនបើអត់អញគេធ្វើមិនកើតអញហើយអញលុយណាស់អញលុយណាស់ដូចម៉ែហែងអើចឹងនឹងម៉ែនៅផងជួយបើម៉ែអត់នៅគិតមិនខ្លួនឯងគិតមិនហួសមិនចាំមើលយកងាប់ក៏ដឹងហើយមែនទេញោមណាណែញោមណាក្បួនបោះជំនួយ business គេរៀនគេថាអញ្ចឹងជំនួយណាដែលធ្វើតែនឹងខ្លាំងទៀតជោគជ័យបណ្ណាក៏ដោយគេត្រូវកែគេត្រូវអាប់ដេតគេត្រូវធ្វើអីទៀតដើម្បីឲ្យជំនួយហ្នឹងមានមុខមានមាត់ផ្សេងទៀតគេអត់នៅចាំដដែលទេវាមិនខុសអីពីសម័យមុនទេទូរទស្សន៍ឲ្យតែមានទូរទស្សន៍លុយព្រោះបានចូលទូរទស្សន៍កាមេរ៉ាបានថតទូរទស្សន៍ចូលបន្តិចលុយឥឡូវទូរទស្សន៍ចង់ខ្សែផុនណាញោមនេះគេមើលទូរស័ព្ទគេហុញទូរស័ព្ទសង្ស័យទូរទស្សន៍ចាញ់ភេកលោកកាកដាផងយីមែនអញ្ចឹងគេអត់ឲ្យងាប់កលាមួយអញ្ចឹងទេកែកុនអាប់ដេតបើអញ្ចឹងយើងគេថាទូរទស្សន៍អញមានទូរទស្សន៍អញមានសិតផ្សាយអញមានណានាចង់មកធ្វើពាណិជ្ជកម្មអញមាន sponsor អីទាំងអស់តោះចាប់ផ្ដើមប្រព័ន្ធ Facebook កាឡើងព្រាតទូរទស្សន៍ផ្ងាជើងបណ្ដោយមែនទេញោមណាថ្ងៃជើងច្រើនហ្នឹងញោមអត់ដឹងហ៎ហ៎លក់ហ៎អីមកកោកអីតារត់រត់ដល់រួចទេភ្លើងក៏មួយបុគ្គលិកក៏មួយដូចគ្នាញោម13កូនញោមតាំងពីកូនញោមនៅតូចកូនញោមធ្វើការកូនញោមការហើយញោមនៅខាងកូនទៀតអញបើអត់ពីអញទៅមិនកើតទេអត់ដាច់ទុកឲ្យគេរស់សិនទៅញោមកុំអាលមិនមែនយើងអមតៈឯណាយើងថយមកគិតតែតើជីវិតអញគួរនឹងនៅអោបទៅសោបហត់នឹងរាល់ថ្ងៃនឹងឬមែនទេញោមគួរចេញមកសិនមកដកសិនមកធ្វើមិនដឹងធ្វើមិនឮខ្លះមែនទេញោមណាបើតែណាស់ដែរមិនសមរឿងច្រើនពេកធ្វើមិនដឹងឮវិញក៏មិនសមរឿងពេកអាគេមិនប្រាប់សោះស៊ើបគេដកដឹងរឿងអស់ហើយកូនខ្លះគេមិនចង់ឲ្យម៉ែបបាក់ចិត្តឯងខំទៅស៊ើបដកដឹងហ្នឹងបើតែមិនសមរឿងមែនមុខហ្នឹងហើយដល់ទៅពេលហើយវាស្មុកស្មាញផ្លូវចិត្តចឹងឆ្នាំនេះត្រូវធ្វើចិត្តឲ្យរីករាយ
រឿងល្អល្អលំសំទុកណាញាតិញោមណាគេយ៉ាងណាយ៉ាងណាគេធំហើយគេចេះដោះស្រាយគ្នាគេហើយមែនទេញោមណាកើតកើតហ្នឹងរឿងកូនឯងធំហើយរស់បានអីបានម៉ែចាស់ហើយឪចាស់ហើយបើម៉ែនៅអបទសពខ្លួនឯងឪនៅអបទសពខ្លួនឯងបនអត់មានសម្រាប់ខ្លួនឯងថ្ងៃក្រោយមិនដឹងបានមកជាមនុស្សទៀតអត់ប្រាប់គាត់ចឹងទៅមែនទេញោមណានឹងជីវិតមហកម្មសម្អាតជីវិតអកអកចោលសាងជីវិតល្អល្អទៅមុខទៀតដល់ពេលណាយកពេលហ្នឹងមែនទេញោមណាអនុបទានកម្មកម្មទី3អនុបទាននេះបានន័យថាយើងធ្វើតាមលំដាប់បន្តទៀតអញ្ចឹងក្រោយពេលដែលយើងសម្អាតចិត្តជីវិតនឹងអកអកអស់ហើយរៀនសាងល្អតាមលំដាប់បន្តទៅទៀតមនុស្សត្រូវការហូបដើម្បីចិញ្ចឹមជីវិតដោយគ្នាជីវិតក៏ត្រូវការប៉ះទៅរសជាតិរបស់ជីវិតទៀតមែនទេញាតិញោមអញ្ចឹងបធរលោកប្រៀបធៀបដូចជារសជាតិរបស់ជីវិតដើម្បីចូលទៅលំអផ្លូវជីវិតរបស់យើងហ្នឹងបធរមានតួនាទីអញ្ចឹងញាតិញោមជីវិតស្អាតបានបធរមកជួយយកជីវិតស្រស់ថ្លាបានបធរមកជួយប៉ះទៅបន្ថែមអញ្ចឹងរៀនធ្វើល្អបន្តទៅទៀតធ្វើទៀនបន្តទៅទៀតញាតិញោមទៀនអាចចែកបានចែកអាចធ្វើបានធ្វើអាចធ្វើផ្ទាល់ក៏បានត្រឹមចិត្តអភ័យក៏ទៀនបានដែរហៅថាអភ័យទៀនកុំគិតថាឲ្យតែធ្វើទៀនតើមានលុយញាតិញោមអភ័យទៀនធ្វើដែរតែអត់អស់លុយទេមិនខឹងមិនគំនុំមិនក្រោតមានមេត្តាអានោះសេះទៀនណាញាតិញោមអភ័យទៀនណាអត់មានអត់មានអស់ម៉ាសែនសោះមែនទេញោមណាអត់អស់ម៉ាសែនហើយអត់ខ្វល់អញ្ចឹងអនុបទានកិច្ចនេះកិច្ចមួយនេះដើម្បីប៉ះទៅគឺសាងល្អបន្តទៅទៀតស្វាប្រាប់ញាតិញោមខាងដើមដូចមិញថារបស់តែមិនបានអាយុតែញាតិបានតែបើអាយុមានហើយប្រើវាប្រើឲ្យអស់ឲ្យអស់សាច់សិនទៅណាញាតិញោមណាព្រះអង្គតែ80គត់តែ45ព្រះវស្សាពុទ្ធកិច្ច5ប្រការព្រះអង្គអត់ចោលទេអត់ចោលសោះហើយណាពេលព្រឹកនិមន្តបិណ្ឌបាតពេលរសៀលទេសនាប្រោះសពសត្វពេលពលុបឲ្យអាវាតវិខុសង្ឃពេលកណ្ដាលត្រៀតទេវតាមកសួរសំណួរពេលទៀបភ្លឺប្រមាណមើលនិស័យសត្វអញ្ចឹង45ព្រះវស្សារបស់ព្រះអង្គពេញហ្មងញាតិញោមអត់មានពេលទំនេរមួយសោះអញ្ចឹងជីវិតយើងអញ្ចឹងដែរសុំអត់បានទេប៉ុន្តែបើវាបានប៉ុណ្ណឹងប្រើជីវិតនឹងប៉ុណ្ណឹងអស់សាច់80ស្លាប់ក៏ស្លាប់ដែរ70ស្លាប់ក៏ស្លាប់ប៉ុន្តែក្នុងមួយថ្ងៃមួយថ្ងៃតួនាទីនៃជីវិតដែលធ្វើល្អគ្រប់បានគ្រប់យ៉ាងអញ្ចឹងស្លាប់អត់មានអីត្រូវស្ដាយទេមែនទេញោមណោះអាយុក្រាន់តែជាតួរលេខតែសំខាន់នេះអាតួរលេខហ្នឹងពី1ទៅ2 2ទៅ3នេះសាងអីខ្លះដើម្បីជីវិតខ្លួនឯងធ្វើអីខ្លះដើម្បីខ្លួនឯងមានប្រយោជន៍អីខ្លះនៅសម្រាប់ជីវិតខ្លួនឯងឬក៏អង្គុយតែចង់គំនុំអង្គុយតែអន់ចិត្តអង្គុយតែគុំគួនគិតទៅពីរឿងមិនល្អគិតតែឯងនោះបើអន់ខុសគេហ្នឹងពុទ្ធថាមិនអ្នកសម្បីយើងគិតថាខ្ញុំអន់ជាងគេគេល្អជាងខ្ញុំហ្នឹងមិនអ្នកខ្ញុំលោយជាងគេគេនោះអន់ជាងខ្ញុំហ្នឹងមិនអ្នកអីណាញ៉ែនោមអត់ត្រូវមកប្រៀបធៀបចឹងទេលឺហ៎ញ៉ែនោមគេល្អ
ជាបុណ្យរបស់គេបើគេអន់ជាងយើងជាអកុសលរបស់គេមិនគួរស្អប់គេមិនគួរគុំគេហើយក៏មិនគួរតែមានចិត្តប្រតិបត្តិជាមួយនឹងរឿងនឹងច្រើនពេកដែរមែនទេញាតិញោមតែអ្វីដែលប្រតិបត្តិយើងហ្នឹងយើងហ្នឹងត្រូវធ្វើម៉េចបើយើងល្អជាងគេហើយធ្វើម៉េចល្អជាងគេយើងមិនសាងអាក្រក់ខ្លាំងជាងគេឬយ៉ាងម៉េចអត់ទេបើល្អជាងគេយើងសប្បាយចិត្តខ្ញុំល្អជាងគេប្រហែលជាខ្ញុំបន់ខ្ពស់ជាងគេហើយមែនទេញាតិញោមអញ្ចឹងបើខ្ញុំល្អជាងគេខ្ញុំបន់ខ្ពស់ជាងគេខ្ញុំត្រូវសាងបន់បន្ថែមទៀតដើម្បីឲ្យវាល្អទៅទៀតចុះបើនៅតូចចិត្តគេនោះល្អណាងាកតណាកូនគេក៏ចិត្តធម៌ទ្រព្យសម្បត្តិគេក៏មានបុណ្យស័ក្តិគេក៏មានចុះខ្ញុំមកឯក៏វេទនាម្លែបបាក់ម្លែអង្គុយតែចំណែនណាស្អីក៏ធ្វើដែរបបាក់ម្លែបបាក់ម្លែមិនសត់ម្លែមិនសត់ម្លែបាច់ចំណែនបុជនឯម៉ាក់ហ្នឹងតិចទៀតងាប់ណាយោមណាតែចំណែនណាមិនបិណ្ណទៅបបាក់ម្លែកំសត់ម្លែអន់ម្លែចាប់ដើមនិយាយចាប់ដើមទៅឯងទឹកនៃលីលោកដូចលខោនជីវិតវាកំសត់ហើយប៉ុន្តែយើងមើលបើថាវាកំសត់បនវាស្ដើងហើយមែនទេញាតិញោមបនវាស្ដើងហើយហើយបើបនវាស្ដើងយើងមិនខំសាងមកវាក្រាស់វិញបេតនាមឡែមានពេលណាធ្វើបនហត់ម្លែថ្ងៃក្រោយសោតម្ងណាស់ញោមណាចឹងរៀនខ្សោយជាងគេគេរៀនប៉ាកែគេរៀនប៉ាកែអូចុះគេប៉ាកែម្លែគេប្រឹងគេរៀនល្អម្លែគេជាប់លេខម្លែឯងរៀនខ្សោយសភើក៏អត់មើលដែរមេរៀនក៏អត់មើលដែរស្អីក៏អត់អានដែរស្អីក៏មិនដែលមើលដែរចុះគេរៀនប៉ាកែម្លែគេឆ្លាតម្លែគេប្រឹងរៀនគេឆ្លាតឯងណាម្លែម្លែសភើមើលអាស្អីមើលហើយចាំរៀនខ្សោយម្លែក៏អត់ដែររៀនអីផងណាណាស់ញោមណាចឹងបានអ្នកមានអ្នកក្រខុសគ្នាណាគេអ្នកមានតើមើលគេមុំតើមានរហូតដល់ពេលដេកថ្ងៃបានឯងអ្នកក្រងៀងងៀបផឹកផឹកដេកដេកផឹកផឹកដេកដេកផឹកហើយមិនក្រម្លែចាំអត់មានពេលទំនេរហ្នឹងណាអូពេលដេកថ្ងៃបានហ្នឹងផឹកលោកមែនទេញាតិញោមទៅធ្វើការមួយខែក៏បើកប្រាក់ខែមកវិញអត់រួចផឹកផងហើយមិនក៏គេមានម្លែឯងក្រម្លែចុះគេណាស់មានគេមានពេលណាស់ដេកគេរត់រហូតគេរត់ទៅពេលសម្រាប់មិនបានឯងទំនេររហូតតែធ្វើការសារអាទិត្យទំនេរចាប់ពីព្រឹកមករហូតដល់ល្ងាចវឹងរហូតឥឡូវវាស្រួលមានអា speaker ប៉ុណ្ណេះនោះច្រៀងរហូតគ្មានខ្វល់ណាខ្លងច្រៀងរហូតនៅតាមស្រុកពេញតាមដឹងបើនៅស្រុកស្រែបាជួបចុះច្រៀងរហូតណាតើណាក៏ទៅដល់ណាណាដឹងអាផ្លូវណាផ្លូវទៅផ្ទះម៉ែក្មេងហ្មងអញដឹងអាប៉ុណ្ណោះហើយគេមិនក៏មានម៉ែចុះឯងមិនក៏ក្រម៉ែអាពេលទំនេររបស់គេគេមិនដឹងគេធ្វើអីខ្លះហើយយើងអាពេលទំនេរបងថាហើយតើធ្វើការទៀតដែរលហេតលហេតលហេតឈឺខ្លួនមើលជំងឺអស់លុយបើកប្រាក់ខែមកអត់រួចដើរស៊ីការគេផងហើយណាចឹងយូរទៅវាទៅទៀតទៅទៀតហើយយើងចាស់ចាប់ដាស់ចុះគេមានម្ល៉េះចឹងយើងអត់មានអីពិបាកយល់ទេខោប្រពុតប្រាប់ចឹងហ្មងមែនទេញោមណោះជីវិតខ្លួនឯងហ្នឹងហើយចឹងអាត្មាថាកាលមុនណាពេលដែលអាត្មាមិនទាន់ចេះធរអាត្មាបុស្សសាមណេរអាត្មាចិត្តតែឆ្ងល់ថាទេសនាឲ្យតែទេសនាមិនគេហៅតែមនុស្សចាស់មកស្ដាប់អញ្ចឹងចេះឆ្ងល់ហើយអើតែកាន់មីក្រូអាចារ្យអើយាយតើអើយលោកទេអញ្ជើញមកស្ដាប់ធម៌ដល់គេទៅអញ្ជើញបុណ្យណា
យើងអញ្ជើញទៅផងណាអញ្ជើញទៅស្ដាប់លោកទេគេអត់មានអញ្ជើញយើងមេមេទៅស្ដាប់ដែរមកស្មល់ដែរលោកទេក៏រើសអើទៅទេសនាក៏ស្រីចាស់ចាស់ទៅតែលោកគ្រូក្បាលហ្នឹងវាចាំយើងមកឲ្យទេសនាដល់មានចាស់ចាស់ហើយដល់អញ្ចឹងធនហ្នឹងបជាតបានតែចាស់ចាស់ហ្នឹងឯងហើយបជាតញោមយល់4-5ឆ្នាំស្លាប់បាត់មែនទេយាយនំអើកណាជ្រះថ្លាណាណាំក្រោយស្លាប់បាត់ជ្រះថ្លាហើយជាប់បានណ៎ណាអ្នកយល់ណ៎ណាអ្នកប្រើជីវិតនឹងដើម្បីរស់នៅក្នុងសង្គមយកពុទ្ធទេវចនៈពធព្រះអង្គយកទៅកែគុណសជីវធសិលធរស់នៅយាយគាត់ចេះហើយប៉ុន្តែគាត់បានឆ្នាំស្លាប់បាត់ហើយហើយដល់កូនចាស់អត់មានណាដឹងទេពួកអាណាហ៊ានទៅស្ដាប់ធម៌មកគេអញ្ជើញបន់ទៅយាយយាយទៅស្ដាប់ធម៌តាមពិតពធសម្រាប់មនុស្សវ័យមែនទេញោមណាមែនមែនទេញោមគ្រប់វ័យទាំងអស់មានរើសអើងណាមួយទេហើយជាទីរីករាយសម្រាប់ជីវិតគ្រួសារណាបើយល់ស្ដាប់ឲ្យច្រើនណាខ្ញុំមិនបាច់អានក៏បានដែរជីវិតគ្រួសារដោះស្រាយបានជីវិតរស់ស៊ីដោះស្រាយបានជីវិតសង្គមរស់នៅជាមួយគ្នាដោះស្រាយបានទៀមទាមានសិលធម៌ទៀមទាមានសុជីវធម៌ដាក់គ្នាទាំងអស់ចឹងហើយបានមិនត្រូវពុទ្ធសាសនានឹងក៏អស់ចាមដែរបានរត់យកដាក់ជាច្បាប់ជាសាសនារបស់រត់ដោយសារអញ្ចឹងធ្វើឲ្យមនុស្សល្អទាំងអស់មែនទេញាតិញោមតែណាស់តែមនុស្សមើលរំលងព្រះពុទ្ធសាសនាឲ្យតម្លៃពុទ្ធសាសនាទៀតពេកឲ្យតែមកជ្រងណាកាន់សាសនាយូរយូរអស់ទឹកដីលេងឲ្យតែមកជ្រងទៅចោលទៅសាសនាទៅវិញវាអត់ត្រូវរឿងតាមពិតត្រូវនិយាយច្រើនទៀតណាប៉ុន្តែនេះដល់ម៉ោងហើយ57នាទីណាចាមែនទេយើងទេសច្រើនពេកមិនតែមួយទេសផ្ដាច់មួយនេះស្មារសរុបមកវិញចម្រើនបុជនហ្នឹងណាញោមទាំងអស់ដែលត្រូវចម្រើនបុជនទី1អាយុវឌ្ឍនកិច្ចក្នុងអាយុ11ត្រូវសាងល្អឲ្យច្រើនឡើងទី2ជីវិតមហាកិច្ចជីវិតដែលមានជប់លៀងជីវិតហ្នឹងជប់អាចាស់ចោលល្អលៀងសមាធិវាចោលល្អហើយរឿងអត់ប្រយោជន៍ណាញោមណារឿងអត់ប្រយោជន៍លៀងចាស់អស់នាំរឿងល្អល្អឲ្យសេចក្តីសុខផ្លូវចិត្តទី3អនុបទានកិច្ចក្រោយពេលដែលធ្វើល្អអស់ហើយចាប់ផ្ដើមធ្វើចិត្តធ្វើទានតាមលំដាប់នឹងអាចធ្វើទៅបានសាងល្អជូនសាធារណប្រយោជន៍ផងក្រុមគ្រួសារអ្នកជិតខាងផងសរុបទាំង3នេះចម្រើនបុជនត្រូវហើយណាញោមណាអនុមោទនាចាប់បាយប៉ុណ្ណឹងចុះការសំដែងពធទេសនាប្រមាណប៉ុណ្ណេះលឹះលោះខ្វះខាតយ៉ាងណាសូមអស់លោកសប្បុរសខន្តីអភ័យទោសប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទបានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្កពេអ្នកសមត្តាពធទេសនាចប់ប៉ុណ្ណេះអេវ៉ាំងករណាអីតោបរាំងធម្មង្គេសិសាមិតិតិយំពីការប្រពធ្វើបណ្ណមាសការដល់សង្ខេបបែបខ្លីមកប៉ុណ្ណេះតម្រូវដល់រូបខ្ញុំព្រះករុណាអាភិបនឹងលើកយកធម្មទេសនាដើម្បីសំដែងប្រគេនចែកជូនគុណម្ចាស់ពុទ្ធបរិស័ទដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួនថ្ងៃនេះថ្ងៃអង្គារ
100ខែផលគុណឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី7ខែមិនិលឆ្នាំ2023ដោយថ្ងៃនេះលោកលេងសុវណ្ណរិទ្ធនិងលោកស្រីសយសុចិន្តាព្រមទាំងកូនចៅលោកសាំងសុននឿននិងលោកស្រីច័ន្ទបូព្រឹកព្រមទាំងបុត្រលោកស្រីងុយច័ន្ទសុផលនិងលោកមេងប៊ុនលីព្រមទាំងបុត្រលោកងុយឧត្តមនិងលោកស្រីសោតច័ន្ទធីព្រមទាំងបុត្រលោកអ្នកទាំងអស់នេះបានមូលមតិគ្នាជាឯកច្ឆន្ទគោរពធ្វើពិធីបុណ្យចម្រើនព្រះជន្ម76ចូល77ឆ្នាំជួនអ្នកម្ដាយច័ន្ទឡៃសងកម្មវិធីបុណ្យនេះប្រារព្ធធ្វើនៅនឹងផ្ទះលេខ56ផ្លូវ512ភូមិ1សង្កាត់ផ្សារដើមថ្កូវខណ្ឌចំការមនរាជធានីភ្នំពេញដូច្នេះកម្មវិធីនេះក៏បានប្រព្រឹត្តទៅតាមលំដោយហូហែចម្រើនព្រះបរិត្តស្រោចស្រពសុគន្ធវេរីហើយបានសពគ្រប់ក៏បាននិមន្តព្រះសង្ឃសំដែងធម៌ទេសនាគឺអាត្មាភាពក្នុងគម្រោង2អង្គអញ្ចឹងណាខ្ញុំតែដល់ឥឡូវក៏បានតែមួយអង្គបានមួយអង្គអត់អីទេប្រោយអាត្មាទេធ្វើអីម៉ាខ្ញុំម្ចាស់បុណ្យលៃសងខ្ញុំណាលៃសងខ្ញុំសងសងរហូតដល់បានមកវិញចាស់ហ៎ឥឡូវទេពីសងហ្មងណាមានលៃសងមានលៃឡុងចាឥឡូវទេសងណាខ្ញុំណាឥឡូវចម្រើនប្រជជនយ៉ាងไงចម្រើនប្រជជនជូន77ហើយបើក្នុងចិត្តក្នុងបានប្រមាណចាំគណៈចែកការព្រេងថាបន្ថយនឹងចាំចាំបើសិនយកគេឲ្យ120ឯងយកឯងបើឧទាហរណ៍ថ្មថាអាត្មាឲ្យតាមញោមញោមហើយបើ
តែ2អង្គដែរបើក្រោយមកតែតែឡៃណាក៏បានដែរបង2អង្គដល់ពិបាកសួរគ្នាឲ្យឆ្លើយទៀតតែឡើយទេអីឆ្លើយហ្នឹងសួរអីឆ្លើយហ្នឹងមួយបើបើនិយាយពីអាយុទោះបីសុំតែគេដែរបើអត់បាយអាចងានសុំបានស្មើបើអត់ជប៉ុនញាតិញោមអើយបាត់បានជប៉ុនមកលៀងមកបានសុំញាតិញោមសុំបានតែអ្វីដែលសុំមិនបានហ្នឹងអាយុនឹងមកច្រើនបើម៉ែធំខ្វះឥឡូវសុំគេអត់បានទាំងបាទឥឡូវស្មាតញោមទេតែប៉ុណ្្នឹងចុះអាសុំអត់បានច្រើនណាមែនទេញោមឥឡូវនិយាយទី1សុំអាយុសុំអ្នកណាអត់មានអ្នកណាប្រកែករឹតទេសំបីតែព្រះសម្មាសម្ពុទ្ធព្រះអង្គមិនអាចសុំកុំឲ្យព្រះធរណីស្រោបព្រះបាទសុពពុទ្ធផងពពុទ្ធនឹងទៅជាក្មេងហើយត្រូវជាមីទៀតបើគិតពីសាច់បងក៏សុំអានណាទេវតាបកែអ្នកតាថ្មីណាបកែសុំវែងអត់បានទេត្រមាណត្រមដឹងហើយសក្រិតត្រមត្រូវតិធោតាការប្រពយ៉ាងណាបានយ៉ាងណឹងបើកាត់ក្តីដល់ទៅThank you.
ខ្ញុំអាចទេយកយល់លោកអត់ទេមែនទេខ្ញុំដល់អាយុវែងហើយនឹងអាយុខ្លីយើងខ្លួនអត់មែនណាឲ្យទេណាខ្ញុំតាដល់ទៅអត់មែនណាឲ្យហេតុអីឲ្យខ្លួនប៉ុណ្ណឹងយើងអ្នកយើងអ្នកតាក់តែងខ្លួនយើងតាខ្ញុំពពុតគឺជាអ្នកដែលរក្សាបាណាតិបាតតាំងពីក្មេងបានន័យថារក្សាការមិនសម្លាប់ជីវិតសត្វរក្សាអូតាំងពីក្មេងដល់អាយុវែងហើយអញ្ចឹងបានន័យថាយើងសាងខ្លួនសាងឲ្យលោកទាំងសត្វទុកដោយសារយើងទេបជន100ពីកើតអាចសពមកហើយអត់ដែរឈឺទេដល់ពេលស្លាប់មកអត់ឈឺទេរឿងបោះលោកទៅយកអ្នកមានអាសុំមកជាតិណាកុំឲ្យមានរោគចឹងបានមកបាន160ប្របានក៏យកទៅព្រោះយើងសុំអាយុគេអត់បានតែសំខាន់យើងដឹងខ្លួនយើងថាបើចង់បានវិញគឺតតែរក្សាបាណាតិបាលេដែរយ៉ាងនេះរក្សាបាណាតិបាវិញហើយហើយបើចង់យើងចេះគោរពនិយាយអាក្រក់តើដាក់ពូជនឹងຕົកកុំបើអត់ដែរបើមិនចង់ឲ្យគេបោកគេចឹងតាមដែលបោកហ្នឹងគេបោករហូតអាហ្នឹងយើងពីមុនមកតែញោមដល់
ោតលំតូនក្រអូខេណាយើងខ្លួនយើងឯងឲ្យយើងណែអំណត់គោលក្លាប់ទេសនាពេលខ្លះយើងអាងខ្នងសម័យសតថ្ងៃថ្ងៃមួយពេលដែលខ្នងតែយើងគិតពីយើងអធិបមកយើងមានតែមានបានល្បីល្បាញណាគាត់ផ្លេចតែតែខ្លួនឯងគាត់ផ្លេចតាំងពីគំនិតខ្លួនឯងគាត់ផ្លេចអ្វីអ្វីគ្រប់យ៉ាងដោយគាត់គិតថាគាត់ល្បីហើយគេស្គាល់គាត់ហើយហើយទីបំផុតពេលខ្លះរាឆ្លាតគេឆ្លាតហើយគេញ៉ាំងប្រយោជន៍ខ្លួនគេឲ្យរស់រហូតដល់វិញខ្លួនយើងមែនទេញោមសម្រាប់អូនៃនឹងនៃពីក្នុងការរស់ដែរមែនទេញោមដល់ចឹងពុកខ្ញុំថាធေါ်ពុកបានសេះទៅយើងព្រៀបជារថយន្តរស់មួយថ្ងៃគេធ្វើល្អប៉ុណ្ណឹងបើរស់100
យោជីវិតរស់មួយថ្ងៃមករស់នៅជាមួយនឹងអំពើល្អហើយអ្នករស់100ឆ្នាំទៅជាមួយអំពើអាក្រក់អញ្ចឹងអ្នករស់មួយយុគកុំសំខាន់ច្រើនពេកមែនទេញោមណាដូចគេធ្លាប់បួសធ្លាប់រៀនគេប្រាប់ថាណាអ្នកបួសមុនដូចគេនិយាយថាតើក៏រៀនបល័យយូរឆ្នាំណាទៅណាស់ហើយអីគេក្រាក៏អស់ហើយយើងទៅរៀនក៏ទេបែបចេះកាលវេលាមកខុសគ្នាខ្វះក៏មកនៅពេញដំបងរៀនវិញមិញដែរធ្វើនេះធ្វើមិនកាត់អត់បានដាច់អីតោះមែនទេយ៉ាដែរអញ្ចឹងបានភាសាខ្មែរលេអ្នកបួសក៏ដែរបើបួសច្រើនបងពុទ្ធនឹងជារឿងសំខាន់ទេឥឡូវញោម77 78 74 100ក៏ដែរគ្រាន់តែជាអាយុទៅប៉ុន្តែសួរតាមួយឆ្នាំទៅមួយឆ្នាំហ្នឹងញ៉ាំប្រយោជន៍អីខ្លះសម្រាប់ជីវិតខ្លួនឯងតែប៉ុណ្្នឹងតាបានធ្វើហ្នឹងមួយឆ្នាំទៅមួយឆ្នាំធ្វើល្អប្រយោជន៍គ្នាអញ្ចឹងគ្រប់រូបអញ្ចឹងដែរមួយឆ្នាំទៅមួយឆ្នាំញ៉ាំយើងអមតៈទេវិជ្រេទៅវិនិច្ឆ័យទៅយើងទាំង
ម្ពាស៊ីយើងគ្រប់ចាស់តិចទៀតទៅតិចចាស់អ្វីក៏យើងទៅតាមនឹងអស់ហើយណាញោមបើនៅក្មេងស្ូវអីបើតែចាស់ទៅពិចារណាយូរទៅសង្វេគទៅគិតឲ្យសពសពទៅហាក់បីដូចតែសពយើងក្នុងមួយឆ្នាំទៅទៅពេលមែនទេញោមសាងបើជីវិតអត់សោះមែនទេញោមទៀតទិញអត់បានម៉ែបកើតឪបកើតទិញអត់បានទេម៉ែបកើតទៅបានដល់សម្រាប់អត់ដាក់តែម៉ែឪតែទទួលសំណួរតាមផ្លូវនឹងគាត់នៅកូរ៉េតែដល់ពេលម៉ែគាត់នៅខ្មែរខំរលលុយឲ្យតែគាត់សរសេរច្រើននៅតែសរសេរទេបើមកអានការគ្មានពេលសង្កេអហើយធ្វើត្រូវអសគុណសយៈប្រាំងស្ងាត់
បើពេលទឹកគាត់អ្នកព្រមម៉ែគាត់អ្នកបាទថ្មថ្មនេះតាមថ្មយាយចឹងមកយាយនេះហូបហើយយាយហើយកុំអាថាគាត់ចាំស្មាត្រាប់ហើយប៉ុន្តែកុំចិត្តដាច់ពីគាត់តែព្រោះប្រកាសណាស់នឹងមានបងប្អូននៅចិត្តខាងហើយតែបើយើងឲ្យលុយតើឲ្យលុយនៅសុខទេណាស់អាត្មាក៏មិនទាន់បួសអាសម័យបុកមែនអាយអាត្មាគាត់ត្រូវអាត្មាមកគាត់តាមអត់មាននរណាបុកអាបុកនរណាឯងចង់បានដៃយ៉ាសិចតលេងមួយគេចាឆ្នះញីមូលមូលប៉ុណ្ណេះនោះមិនអាវិជ្ជាផឹកអាក្រក់ខើញហើយតាមសលាក់ថាយើងវាយសាច់ហើយយើងអាយាយមកសាច់លោអាកូនសនោះមកខាងនេះបានគាត់នេះតាត់ណាហើយដេកយោសពកុំពេលលេខក៏ដេកយោសពហើយណាចោលណាស់យំណាស់បើប្រហែលកតុយលេខដេកយោសពឃើញសពចាត់ចាក់កតុយលេខស្អីក៏កាត់ចេញដែរអាត្មាសុំមែនទេយាយយំយាយម្នាក់គឺនៅបោះសែតនៅកូនពិសីតលេងកូនប្រសានៅស្រីអណងតាមកក់យាយយំអីចាំស្ដាប់ណាម៉ែក្មេកទៅដល់ទៅចង់រឹងយល់យងរឹងដាច់រឹងដល់ដាច់រឹងទុយលេអត់ទៅលើអូម៉ែនេះលេចំម៉ែ40ដី10អញ្ចឹងម៉ែ41បើមិនចឹង14យាយហ្នឹងក៏ទេមកស្មាបាត់ដឹងរឿងអេកណាចុកចង់ងាប់កាត់ទុយលេអារម្មណ៍ស្បែកយោសដូចគ្នាអញ្ចឹងបងឥឡូវបើបងឆ្លាញ់គាត់កុំឲ្យលុយគាត់ទៅសម្រាប់សិនណាតានេះគៀដើម្បីវាសងឲ្យគាត់ឲ្យនិយាយ
អីឲ្យដូចកូនក្មេងគេកំសត់ទៅហ្នឹងអីចេះចេះហ่าយាយនោះមកគាត់មកឲ្យទេសទេបើអាត្មាសុខចិត្តទេទេសនោះខ្លាចម៉ែគាត់ស្ដាប់លឺព្រោះម៉ែស្ដាប់ធម៌ទៅប៉ិនលេងល្បែងណាស់ញោមណាស់ឮឮអញ្ចឹងម៉ែនេះយ៉ាងនេះអាត្មាចង់ប្រាប់ញោមថាចាស់ហើយឈប់ទៅកូននៃបានធ្វើអីសោះធ្វើម៉េចយើងម៉ែគ្មានសិទ្ធិខំបង្កើតបានតែក្បាលគេបង្កើតបានចិត្តគេគេជូនលុយជូនកាក់មកលបែងលេងលបែងនេះសម្រាប់ម៉ែខ្លះឪខ្លះក៏អញ្ចឹងដែរឈប់ផឹកទៅឪឈប់ផឹកទៅអត់ឈប់ទេផឹកឯម៉ាក់អញ្ចឹងអីទៅជាព្រះអរហន្តកូនមិនពពុទ្ធថាព្រះអរហន្តមែនយល់យល់ម៉ែឪណាចឹងបើម៉ែអញ្ចឹងអញ្ចឹងឯអរហន្តមិនទៅព្រះអរហន្តបើតើតាព្រះអរហន្តនឹងត្រឹមត្រូវព្រះអរហន្តនឹងគឺមនុស្សសកុតសកុំល្អសំជាព្រះអរហន្តសំជាព្រះម៉ែគឺចុះបែងផាក់ឲ្យលុយលបែងឲ្យលុយផាក់ឲ្យអាប៉ុនអេញអញឪហេញអញសើញោមណាញោមណាឥឡូវអាត្មាចង់អាត្មាប្រាប់រយអង្គតែខំចេះអធ្វើចេះឲ្យល្អចុះបើគុំអត់ល្អគិតមិនគេថាសារអ្នកកូនសារឯងនោះដែលសារអត់ទៅទីហោតែយើងគាត់ទៀតគ្រូខូចផងគ្រូអលែលើគ្រូឈួតជ្រូកទៀតកូនមែនទេយ៉ាងនេះតើតើធ្វើឲ្យសំជាមេដឹកនាំគេជាទៀតអីយើងគិតមើលមែនទេទៅញោមអើយចាស់ហើយនោះតែងាប់ថ្ងៃណាផងប្រឹងប្រឹងមែនទេញោមនេះផ្ដាំផ្ញើហើយលឺញោមណាលេងល្បែងលឺក៏ចាណាចាញ់រហូតហ្នឹងបានម្ដងចាញ់10ដង20ដងមែនទេញោមដោះអញ្ចឹងព្រះម៉ែព្រះឪពិបាករមែនហើយប៉ិនគ្រាន់ថាឲ្យព្រះម៉ែព្រះឪហ្នឹងយល់ពីកូនផងកំបានបនស័កឯងហ្នឹងវាព្រះព្រះណាម៉ែព្រះរហន្តណាម៉ែព្រំឪព្រំកុំកំបានបនស័កអញ្ចឹងថ្នមចិត្តផងជាពិសេសញោមយាយញោមយាយនឹងថ្នមចិត្តផងកូនកូនគេឥឡូវគេសើធ្វើការណាញោមគេទៅធ្វើការគេហត់ណាស់ណា
គេហត់ដែរគេសង្ឃឹមដល់ដល់ផ្ទះហ្នឹងគេបានសម្រាកស្រួលឯងផ្ទះគិតទៅពេលលអ៊ូនោះលអ៊ូអាងៀងៀខុសងៀងៀខុសហើយមិនមែនតែគេមិនល្អទេអត់ទេល្អព្រោះយកពីបងអង្គដូចនេះកម្មុននឹងចេះកម្មែនៅពីក្មេងនឹងចេះហើយទៅយកពីម៉ែកាលពីសម័យពាក់អាសម័យពាក់អត់មានឃើញកកហើយមកនិយាយពីគេត្រឹមកភ្លើឥឡូវមិនត្រូវគ្នាខ្ញុំទេហ៎សម័យតែគេធ្វើអូចេះព្រមមកខ្ញុំ77 73ហើយបើរស់បាន10ឆ្នាំទៀតមានប្រមាណនេះព្រមមិនបាក់ដល់ថ្ងៃខ្ញុំមែននេះខ្ញុំដល់ណាខ្ញុំដល់សំបីតលោកនិយាយតែក្មេងឥឡូវអត់ដូចសួរកាលលបងជូលីឥឡូវអត់ដូចគ្នាណាលបងខុសគ្នាព្រះអាចារ្យស្លាប់បោះដែរអត់ដូចសម័យពីដើមទៅវត្តឥឡូវនេះមែនទេញាតិអូពីដើមបើនិយាយពីអ្នករៀនអដាំបាយឡើងបបអត់ផទៀតវេទនាណាទៅវត្តណាទៅសុំវត្តកន្លែងរៀនសឹងមានតែសឹងទេបបណាដើរបិណ្ឌកាត់ផកផាកន្លែងខ្លះគេសบายចិត្តដាក់គេដាក់គេមិនសบายចិត្តដាក់គេធ្វើពង្អើយគេមិនឃើញទៀតដើម្បីអីដើម្បីបានរៀនឥឡូវអមគោះអង្អែលណាស់ញោមប្រសាទនាងខ្មៅណាគោះអង្អែលថ្នមបិណ្ឌមិនឲ្យដើរទេតូចតូចស្ពេកបានជីសាឡានតបិណ្ឌទៅសាឡានឆោទៀនដាក់10 20អង្គគេវាយអាកាំងដាក់ចង្ហាន់ហើយប្រមូលចង្ហាន់ឡើងពេញនៅសាលាលួងឲ្យរៀនសម្ដីធ្ងន់មានទេនិយាយសិតតែថ្នមលោកប្អូនលោកក្មួយលោកកូនអែមណាស់ខ្លាំងខ្លាំងទៅរត់អស់ឡើយមែនតើអើយវាមែនឯងយាយហើយយើងក៏អេសតាមលោកគេរៀនណាថាមែនគេរៀនមែនតែសម័យឥឡូវតែថ្នមអត់មានម៉មម៉ងម៉ាំងអីញ៉ៃញ៉ៃទេថ្នមណាស់ដោយគ្នាញោមកុំចង់ឲ្យដូចពីដើមមិនដូចទេយាយយាយតែអញ្ចឹងខ្លះមើលសម័យញោមហូបមែនទេញាតិញោមថមតែអត់ញោមណាស់មិនបើលឺឲ្យញោមអញ្ញាងទៀតគេកាទៀវសុខគេឯងលូលូអំបិលណាស់ញោមណាស់20ដងក៏នៅតែមិនឡើងទេវាល្អូរហូតនេះមិនមែនសងទេណាញោមតែនិយាយរឿងចម្រើនបុជនណោះហើយបើចម្រើនអាម៉េចបើចម្រើននៅតែចិត្តមិនត្រជាក់ដដែលអាយុម៉េចវែងក្តៅពីក្នុងខ្ញុំហត់មិនស្រួលញោមចំណាំមើលអ្នកខឹងហេតុមកពីពេលបន្តអត់
ើមុខហ្នឹងហើយវាចាប់ដើមកធ្រាក់ដៃកធ្រាក់ជើងចង់គេតោះហើយកាលពេលណាមាត់វាយលឹងទៅជាក្តាប់ច្មោះខ្ជិបហ៊ីខ្ជិបហ៊ីហើយមកបើអញ្ចឹងឈាមដាច់តិចតិចទៅអាយុវែងមែនទេញោមដល់យល់ទេញោមយល់ទេបកកើតអើបកកើតមានអីត្រូវធ្វើធ្វើឲ្យហើយបើយល់ញោមសងព្រោះសងញោមចេះហើយកូនប្រាំបើយើង5 ប្រមាណញោម10ហ៎ចុះបើកូន5នាក់មួយខែឲ្យម្នាក់ឡើងប្រមាណហើយ50 5នាក់100,000បងមែនទេញោមណោះបូកគ្នាទៅបូកគ្នាចិញ្ចឹមទៅម៉ែយើងណាបូកគ្នាចិញ្ចឹមទៅអើណោះមានហើយនេះមានចំណៃណោះបូកគ្នាមកលេចបាទមែនទេយាយអូបងណាបាយខ្ញៃណាបូកមួយចានណេះបូកមួយចានបានចានក៏ហូបគ្រាន់បើជាងលោកផងណាញោមណាអត់ចែកលេខបូកណាដល់លេខចែកចែកគ្នាដូចគ្នាចែកគ្នាចិញ្ចឹមបន្ទុកបដាក់មួយចែកគ្នាព្រោះម៉ែដូចគ្នាឪដូចគ្នាតោះចែកគ្នាចិញ្ចឹមបើមួយនៅឆ្ងាយមិនបានអីទេលុយរៀងច្រើនជាងអ្នកនៅជិតមកហើយបើអ្នកនៅជិតនឹងរៀងល្អច្រើនទេទេម្ដងទៅទៀតទៅទៅខ្លះខែទៅទៅល្អនោះខ្លះទៅចែកគ្នាល្អខ្លះទៅតែនេះញោមដល់ហើយបើបានតែទៅនៅខែទៀតហើយទៅលុយស្មាបើចាស់ទៅមានកូន5នាក់ការ5អញ្ចឹងដែរស្មាដើរនៅគ្រប់ប្រទេសទីហោតកែមិនសូវត្រូវគេទៅប្រកូនយើងនោះតែវិញតែមើលអបសុកទៅតែដែរយ៉ាងនោះបានថាស្រួលរហូតចែកគ្នាចិញ្ចឹមណាកូនកូននឹងចែកគ្នាប្របាកកុំដល់ឈឺអាម្នាក់ឈឺនេះម្នាក់ឈឺនោះម្នាក់ម៉ែដែរម៉ែឯងដែរនោះក៏ម៉ែឯងដែរប៉ុន្តែមកប្របាកតែម្នាក់ឯងអាហ្នឹងអត់ចេះកណិតទេកណិតហ្នឹងគេចេះគេឲ្យធ្វើអញ្ចឹងណាចែកគ្នាចែកគ្នាចិញ្ចឹមទៀតទៀតគុណគឺក៏ដាក់សរអូដាក់ណអាហ្នឹងគុណធ្វើណាញោមគុណធ្វើបើម៉ែអញ្ចឹងយើង10តតែយើងអីវិញឃើញទេញោមគុណធ្វើនៅសាលាមានសភៅមេសោតមួយកាលពីថ្នាក់អាត្មារៀនគេថាចេះម៉ែឪមានគុណគុណនោះមហាធ្ងន់ធ្ងន់ជាងប្រតិពីគ្មានអ្វីនឹងសងគុណលោកទាំងពីរមាសប៉ិនកេរីថ្លៃអត់ស្មើផងផ្លាប់លើដែរញោមណាស់រៀនចេះហ្នឹងអញ្ចឹងគុណនោះមហាគុណជាងប្រតិពីបានវាធ្ងន់ណាស់ធ្ងន់ជាងដីប្រតិពីដីគ្មានអ្វីនៅសងគុណលោកទាំងពីរមាសប៉ិនកេរីថ្លៃអត់ស្មើផងមាសប៉ិនភ្នំក៏
ពេថ្វីដងមែនទេញោមណោះកាលពីមុនគាត់ចិញ្ចឹមយើងប៉ុណ្ណេះតោះតែយើងចិញ្ចឹមគាត់ខ្លាំងជាងគាត់ចិញ្ចឹមយើងផងទើបបានសងតែសងវាមិនរួចទេណាញោមសងគេសងមិនអស់ទេចឹងហើយបានម៉ែឪញោមដាក់ឈ្មោះព្រោះកូនជាពាក់សងមិនអស់ទេមែនណោះសងមិនរួចទេសងមិនអស់ទេបងគ្នាណាញោមបណ្ឌិតក្នុងគណិតវិទ្យាស្មើគ្នាដូចគ្នាតែបណ្ឌិតស្ដាប់ពាក្យតសងហើយយកតសងប៉ុន្តែបើដកអត់ដែរចំណេញទេបើសងចំណេញតែបើដក10សង10 0ចា10ដក10 0តែមិនចង់ឲ្យកូនប្រើលេខដកពេកទេអាដកហ្នឹងដករហូតខ្ចីរហូតតែអត់ដែរទុំទេព្រោះពេកខ្លះអានតកូនអត់ចេះខ្ចីម៉ែខ្ចីម៉ែខ្ចីដូតប៉ុន្តែដែរឃើញសងឯងមែនទេញោមណោះច្រើនតែមកដកតែអត់ព្រមសងមែនទេអញ្ចឹងបានន័យថាគណិតវិទ្យាកូនទាំងឡាយហ្នឹងរៀនតាមដែរពេលដែលចេះហើយមកដល់គ្នាប្រើគណិតវិទ្យាជាមួយម៉ែឪយើងនេះរៀនសងរៀនចែករៀនដកណារៀនបូកហើយត្រូវគ្នាថាត្រូវធ្វើម៉េចចំពោះលោកយើងឃើញទី3គឺបដូនៅផ្សារណាតែញ៉ាំបានទេមែនទេញ៉ាំយោរស់សភមង្គលមានណាគេដាក់លក់នៅផ្សារខ្ញុំមានអត់គេថាឲ្យតែមានលុយមានសុភមង្គលតែអ្នកមានលុយខ្លះសម្រាប់ខ្លួនឯងងាប់ញាតិញោមដែរឃើញដែរអញ្ចឹងនិយាយគេប្រាប់អញ្ចឹងយើងអត់ជឿទេមែនទេញោមណោះមិនដែលមានលុយឲ្យសុភមង្គលទេឃើញទេបើមានសុភមង្គលមានក្តីសុខឲ្យតែមានបុណ្យស័ក្តិមានលុយមានអំណាចទឹកដីសុកមិនឃើញផងមិនអញ្ចឹងណាញាតិសុកក៏មិនខ្លាចតែបានណាយសុកមិនរាល់សេចក្តីសុកឯណាដល់ទៅពេលដល់ទៅពេលយើងថាសុភមង្គលនៅលើមានលុយសុភមង្គលនៅលើមានបុណ្យស័ក្តិបុណ្យស័ក្តិនឹងអ្នកមានលុយពេលខ្លះសុកអានប្រហែលអ្នកអត់មានបុណ្យស័ក្តិអត់មានលុយកាក់ផងញាតិញោមជឿដែរទៀតណាស់យកបើមានសេចក្តីសុខត្រឹមមានទ្រព្យសម្បត្តិបើមានសេចក្តីសុខត្រឹមមានបុណ្យស័ក្តិព្រះសម្មាសម្ពុទ្ធជាម្ចាស់នឹងហើយដែលព្រះអង្គបើនិយាយពីអំណាចព្រះអង្គជាស្ដេចចក្រថានិយាយពីទ្រព្យសម្បត្តិពេលដែលព្រះអង្គចេញទៅបួសមាមកប្រាប់ថាណែសធត់កំទៅនៅសាល7ណាសម្បត្តិស្ដេចធ្លាក់មកដល់កំទៅអីព្រះអង្គអត់ទាំងអស់នេះវាក្រាន់តែជាគ្រឿងបន្លំយើងតែប៉ុណ្ណោះយើងឯណារហូតចិត្តដូចព្រះនោះចិត្តដូចព្រះម្បានប៉ុន្តែក៏យើងរៀនទទួលស្គាល់ថាសុភមង្គលទេ
ប្តីប្រពន្ធយ៉ាងដែរបើចង់សុភមង្គលមិនមែនត្រឹមតែមានលុយសុភមង្គលទេមានលុយពេលខ្លះមានលុយមានលេះមានលុយមានលេះមានលេះខូចហ្មងមានលុយមានលេះខូចអាកាលនៅក្រអត់សូវមានលេះទេមានលុយមានលេះមែនទេញោមផផលក៏ខូចដែរយើងនិយាយកុំលើកទៅយើងមិនផផលលើកមានប៉ុណ្ណេះនៅតែលេះមកគេហើយនេះញ៉ាំយកទៅប្រពន្ធទឹកភ្នែកទឹកភ្នែកលហាមមិនសិនទៅមកបន្ទប់3តែមកគល់បាយកោកនឹងពេញណាញោមណាជឿទេញោមជឿទេតើជឿលេងលេងទេអត់មានគេពេលខ្លះភពមង្គលនៅត្រង់ហ្នឹងថាមែនទេមកត្រង់ថាមែនទេសេចក្តីសុខកើតមានអាស្រ័យខ្លួនយើងទាំងអស់គ្នានឹងយល់ពីគ្នាសាងឲ្យគ្នាសន្សំឲ្យគ្នាទៅបានសុខសន្សំឲ្យគ្នាទៅបានសុភមង្គលយល់ពីគ្នាទៅបានសុភមង្គលមនុស្សពេលមិនយល់ពីគ្នាបន់ត្រកសម្បត្តិតែដេកហូរទឹកភ្នែកទេណាញោមអត់ស្រួលទេណាមែនទេញាតិញោមណាដូចគ្នាអញ្ចឹងពុទ្ធដីកាពុទ្ធជាម្ចាស់ព្រះអង្គសម្ដែងលោកថាការសន្សំបុណ្យនាំមកដល់សុខសុខខោបញ្ញាសឧទយោការសន្សំបុណ្យហ្នឹងនាំមកដល់សុខពាក្យថាបុណ្យមួយម៉ាត់សន្សំល្អដាក់គ្នាបានជាប្តីជាប្រពន្ធបើមិនសមល្អដាក់គ្នាបើមិនមែនអំពើល្អមួយគ្នាក៏អត់បានជួបគ្នាដែរអញ្ចឹងសាងល្អមួយគ្នាធ្វើល្អជាមួយគ្នាក៏មានសេចក្តីសុខដែរចុះបើមិនសាងល្អជាមួយគ្នាសាងតែអំពើអាក្រក់7ថ្ងៃឈ្លោះគ្នា6ថ្ងៃត្រូវឡើងឈ្លោះទៀតសុខត្រង់ណាញាតិញោមមានអីសុខមែនទេញោមណាអ្នកខ្លះបានគ្នាកូនពីរកូនបីចិត្តតាខ្លះទ្រាំបានក៏ចិត្តតាទ្រាំទ្រាំទៅទឹកត្រាំបដាញោមញីចិត្តបដាព្រោះអីព្រោះមិនយល់ពីគ្នាម្ដាយឪពុកការកូនពេញកទេលការកូនអស់នៅតែឆ្លោះគ្នាអត់តឆ្លោះមានហើយមានទួតតទៀតឆ្លោះទៀតសុខឯណាមកញោមមានសេចក្តីសុខឯណាមែនទេញោមយើងធ្លាប់ជួបអត់ស្មានមិនធ្លាប់ទេព្រោះស្មាននៅកន្លោះបើញាតិញោមនឹងធ្លាប់ជួបហើយអញ្ចឹងវាសុខបានសុភមង្គលបានតបផ្ដល់លើគ្នាទៅវិញទៅមកមែនទេញាតិញោមបើមិនផ្ដល់ទេនឹងបុណ្យធ្វើបុណ្យនាំមកអសាងល្អឲ្យគ្នាមិនចាំបាច់តបបុណ្យនឹងដល់ថ្វាយអង្គមព្រះនៅវត្តទេបុណ្យណាយមែនទេបុណ្យសាងឲ្យគ្នាសាងល្អឲ្យគ្នាយល់ល្អឲ្យគ្នាផ្ដល់សេចក្តីល្អឲ្យគ្នាម៉ែនិងឪកូននិងចៅដូចគ្នាសាងល្អឲ្យគ្នាទង្វើខ្លះធ្វើឲ្យកូនភ្លេចមិនបានទង្វើខ្លះឲ្យកូនដឹងហើយស្អប់ហ្មងអញ្ចឹងកុំសាងល្អដើម្បីឲ្យគ្នាទៅវិញទៅមកសុភមង្គលសេចក្តីសុខវាកើតមានហើយមែនទេញោមណោះហើយទៅរកឯណាបើព្រះព្រះសម្មាសម្ពុទ្ធឲ្យគិតពីខ្លួនឯងសិនណាហើយទៅរកណាបើខ្លួនឯងក្តៅងុំហ៎ទៅរកសុខឯណាហើយយើងឥឡូវអាងអើជាតិនេះអាក្រក់ណាផប់ណាទុកណាសុំជាតិក្រោយកើតមក
ក្រោយដោះស្រ័យឥឡូវសិនទៅស្រ័យបានទៀតធ្វើល្អចុះឧទាហរណ៍នៅងុំនៅក្នុងចិត្តចិត្តមិនស្រឡះរឿងរ៉ាវពេញទាំងអស់ញោមគិតតែទៅធ្វើបន់ដើម្បីបានជាតិក្រោយសុខកុំអាលដោះស្រ័យអានេះសិនព្រោះអានេះពងកើតទុកណាស់គិតបច្ចុប្បន្នភាពសិនមែនទេញោមញោមអើយកុំអាងអីចាំជាតិក្រោយមកសុខមកសុខមិនអីជាតិក្រោយឥឡូវពងកើតទុកដល់ងាប់នេះមែនទេញោមចាំប្រមែនព្រះអង្គឲ្យផ្ដោតតែជាតិខាងក្រោយជាតិខាងមុខនឹងទៀតទេជាតិមុខវាដឹងតែបានប៉ុន្តែឲ្យគិតបច្ចុប្បន្ននឹងផងមើលបច្ចុប្បន្ននឹងផងរៀនពិចារណាបច្ចុប្បន្ននឹងផងជាមួយអ្នកដតីតែរៀនធ្វើល្អជាមួយអ្នកផងមែនទេញាតិញោមណាធ្វើសប្បុរសឲ្យអ្នកដតីប៉ុន្តែអ្នកជំនាញខ្លួនគេមិនសូវចូលចិត្តអ្នកដតីរីករាយញាតិស្អប់ខ្ពើមកុំអាដោះស្រ័យឃ្លាសិនទៅមែនទេញោមគិតសិនទៅព្រមមនុស្សលើល្អតែក្នុង Facebook ដែរទេមែនទេញោមណាអត់ Facebook ចាំមកចាយចុះឲ្យហើយឲ្យបើអត់មានអ្នកថតចាំឲ្យចុះស្អប់គ្មានទេឆ្លុះឯពុទ្ធតែព្រះអង្គត្រាស់ដឹងព្រះអង្គទី1ពិចារណាខ្លួនឯងណាញាតិញោមទី2ព្រះអង្គពិចារណាពួកញាតិតាញាតិញោមត្រូវសង្គ្រោះពួកញាតិតាទី3បានសង្គ្រោះសត្វលោកអញ្ចឹងត្រូវគាត់ត្រាស់ដឹងព្រះពិចារណាដល់ណាអ្នកមានគុណខ្លះឃើញទេញាតិញោមមិនទៅពិចារណាទៅប៉ះគ្រូស្លាប់អស់ក្រោយមកបានដល់បញ្ចវគិ្គយ៍បានដល់ប្រុសបញ្ចវគិ្គយ៍ក្រោយមកទៀតទៅមើលពុទ្ធមេតានោះអញ្ចឹងមើលញាតិសិនបើញាតិមិនទាន់បានសុខផងញាតិឆ្លោះគ្នាឯងឯណេះអូចាំទៅចិត្តល្អណាស់ទៅណោះហើយសូមមកជាតិក្រោយកុំឲ្យជួបកពូចនឹងទៀតណែលោយទេលោយណាតែមិនមែនជារឿងល្អទេមែនទេមួយតិចពីគ្រួសារបែកកាចេញពីសង្គមចិត្តដល់ទៅពេលខ្លួនឯងក៏អត់គ្រួសារក៏អត់ទៅចង់ឲ្យសង្គមទាំងមូលសុខមិនកើតមិនទេខ្លួនឯងក៏សុខគ្រួសារក៏អត់សង្គមជាតិស្រួលទេកាចេញពីគ្រួសាររៀងៗទៅសង្គមជាតិហ្នឹងក៏តែនៅរបស់ដែលតែងមិនបានសុភមង្គលសេចក្តីសុខតែងអត់បានទេមែនទេយាយទេទី4បន់ឲ្យនៅបានតែងអត់បានបានតែញោមធ្វើញោមតែងអត់បានទេឧទាហរណ៍ញោមតែងបន់អានេះដល់ដែរមិនតែងបានគេលុយហ៎បានធ្វើបន់បានលុយមែនតែមិនបានញ៉ាំងបន់ឲ្យកើតទេព្រោះបន់កើតវាមិនមែនលើលុយមួយមុខបន់អាស្រ័យលើចិត្តទៀតពេលខ្លះមានលុយចិត្តមិនមែនចិត្តបន់អស់ទៅអត់បានដែរហើយណាញោមមិនឲ្យតែមានលុយគឺតែងបន់បានមែនទេដូចអ្នកខ្លះគេនិយាយថាខ្ញុំទៅអីសិលមានលុយតែងសិលហ្មងតែងមិនសិលហ្នឹងតែងតាមណាតែងបានទេបន់តែងត្មងហ្នឹងតែងតាមណាបន់ណាគេលក់បន់ឲ្យវាចិត្តយើងសើបាបហ្នឹងបានបន់មានអាមមកណាញោមណាតែទោះបីញោមចង់កំងដាក់បាបកុំឲ្យរត់ចូលមក
ឲ្យអង្គរៈការពារកុំឲ្យបាបចូលមកតែនៅ7ថ្ងៃទៀតបធរនីហើយប្រាប់អ្នកយាមទាំងអស់យើងដាក់ជាន់ទៀតអង្គមួយជាន់យាមឲ្យតាំងតែងមែនតើសិនឃើញយើងចេញពីបន្ទប់ចាប់ចូលបន្ទប់បើយើងចុះមកត្រូវចាប់ឡើងជាប់យកដៃគាត់ទៅអញមិនចុះពីលើប្រាសាទជាន់ទី7តើណាលូកដៃដល់បើកម្មវាឲ្យផលណាញោមបជាសេះអង្កើតកូនគាត់ឆ្ងល់ហ្មងព្រះអង្គហើយព្រះអង្គសេះព្រះអង្គឆ្បូលកើតកូនចេញមកអានអ្នកយាមនេះបរិជាប្រាប់ថាឲ្យតែចេញចាប់ចូលដល់ទៅចេញវាចាប់មែនប៉ុន្តែមិនចាប់ចូលទៅវាចាប់បោះទៅក្រោមវាចាប់ឃើញវាបរិជាបញ្ជាថាឲ្យតែឃើញចាប់ឡើងទៅជាន់ទី5មកតែមួយទៅព្រោះនេះស្រូបដែរអញ្ចឹងសល់បញ្ជាថាតិចមែនទេញោមដល់អង្គរៈការពារការពារមិនបានណាការពារចុះការពារឡើងការពារអីទៅដល់កន្លែងហ្នឹងអត់ដែរគេនេះញ៉ាំខ្ញុំដូច្នេះប៉ុណ្្នឹងបានគ្មានណាទិញបានទេតើខ្លួនយើងប៉ុនក៏ខ្លួនយើងអ្នកសាងអាប់ក៏ខ្លួនយើងអ្នកសាងអត់ណាសាងឲ្យបានហូបខ្លួនឯងចែកខ្លួនឯងបើខ្លួនឯងខ្លួនឯងឃើញទេញ៉ាំខ្ញុំគ្មានទិញឲ្យណាបានឡើយអញ្ចឹងហើយបានថាធ្វើដល់ខ្លួនយើងទៅណៃបងកុសលសម្រាប់ខ្លួនយើងសូមអនុមោទនាគិតថាចប់ប៉ុណ្្នឹងមកម៉ោងហើយមិនដឹងញោមសោះបើតាំងការពេញធម្មទេសនារឿងទិញអត់បានប៉ុណ្ណេះមានចំណុចលោកខ្វះខាតយ៉ាងណាសូមអស់លោកសប្បុរសខន្តីអភ័យទោសហើយសូមគិតមិនពុតបស័តបាទអើគ្រប់ព្រះអង្គគ្រប់គ្នាអាយ៉ាងសង្ឃពេអ្នកសមត្តាបធរទេសនាចប់ប៉ុណ្ណេះអេវ៉ាំងមនុស្សនៅជាមួយពុទ្ធចក្រមានគុណធម៌មនុស្សនៅជាមួយពុទ្ធចក្រមានសិលធម៌មនុស្សនៅជាមួយពុទ្ធចក្រស្គាល់បុណ្យស្គាល់បាបស្គាល់ខុសស្គាល់ត្រូវហើយទៅធ្វើការអភិវឌ្ឍសង្គមជាតិប្រកបដោយគុណធម៌សិលធម៌និងអ្វីៗក៏ល្អដូចយើងមកដល់ពេលបច្ចុប្បន្ននេះមែនទេញាតិញោមដល់ញាតិញោមអញ្ចឹងបានថ្មចង់បញ្ជាក់ថាបើចេះអាណាចក្រហើយចេះចេញពីពុទ្ធចក្រទៀតថ្មថាល្អក៏ល្អណាស់ហេតុអីបានល្អឡើងធំប៉ុណ្ណាក៏ដោយចេះដល់ថ្នាក់បណ្ឌិតមកពីស្រុកណាក៏ដោយបើបាត់បង់តែគុណធម៌គេមិនហៅថាបណ្ឌិតអ្នកចេះដឹងទេតែបើចេះត្រឹមបានក៏ដោយនៅជាមួយគុណធម៌នៅជាមួយអំពើល្អសេចក្តីល្អថ្លៃថ្នូរនោះនឹងដក់ជាប់នៅក្នុងចិត្តរបស់យើងហើយនឹងជាទីគោរពស្រឡាញ់របស់ពុទ្ធបរិស័ទរបស់ពជាពលរដ្ឋមែនទេញាតិញោមដល់ណាញោមដល់ចឹងយើងចង់ឲ្យអពុទ្ធចក្រអាណាចក្រហ្នឹងវាទៅស្មើគ្នាកុំឲ្យទៅលូតជាងគ្នាពេកណាញោមពុទ្ធចក្រហ្នឹងត្រូវប្រឹងរត់ដល់ថ្ងៃហ្នឹងប្រឹងរត់ព្រោះខ្លាចមិនតន់អាណាចក្រ
ហេតុអីសម័យមុនពុទ្ធចក្រពេញនិយមណាស់កងអ្នកក្រកំសត់វេទនាលំបាកយកទៅសំណាក់រៀននៅសាលាពុទ្ធចក្រប៉ុន្តែសម័យនេះសាលារៀនច្រើនសង្គមខាងក្រៅសុបាយកាក់ខ្អាយកាラーអូខេក៏មានកន្លែងផឹកស៊ីក៏មានកន្លែងលេងល្បែងក៏មានហឺហាសុបាយកាក់ខ្អាយឲ្យវិស័យពុទ្ធចក្រនឹងមានអ្នកមកបួសច្រើនវាអត់ណែញាតិញោមញោមអើយទៅញោមពុំបូនអត់មានទេណាញោមអត់មានទេបានមកបួសសម័យនេះណាមកអាយុ9ឆ្នាំនោះហៀសបោលរហូត9ឆ្នាំ10ឆ្នាំបួសពីថ្ងៃហ្នឹងស្អែកឡើងយំហាត់ពេញណាស់ព្រោះអត់អ្នកធំហ្នឹងមកបួសអញ្ចឹងដល់ទៅពេលចូលសាលាប្របាក់បដៅបដោហេតុអីបានស្មារដឹងច្បាស់មកអំពីអាស្មារពលមានក្មេងៗវាច្រើនញាតិញោមក៏ដឹងដែរថាប្រសាទនាងខ្មៅលោកវាច្រើនមែនទេញោមណាវាអត់ដូចសម័យមុនមកសិតអស់ជំរឿហើយបានមកបើនិយាយចំតែសិតជំរឿជាតិដែរបានមកសិតតែមក2ថ្ងៃមិនទាន់ងូតទឹកម្ដងហើយមកហ្នឹងមិនមកស្រួលទេណាញោមដើរចិត្តតែត្រឹម2ម៉ែត្រអីមិនបាច់ហិតទេមកថ្មីមិនដែលដកមិនដឹងនៅផ្ទះអាណាព្យាបាលប្រាប់ប្រមិចអត់ដែលដោះថ្មីអាយុ2 10សួរដែលដោះថ្មីថាមិនដែលដោះអឺឆ្លាក់ចេះអូនណាអោដល់ទៅពេលម៉ោងបាយមិនតាន់បួសទេណាញោមម៉ោងបាយក្រាន់តែលោកឡើងប្រយវេទដើមគ្នាអញ្ញៃមកពេញដល់បងអស់តាល់តែប្រាប់តាល់តែលុតតាល់តែធ្វើយ៉ាងម៉េចឲ្យគ្នាមានរបៀបចឹងពុទ្ធចក្រនឹងរៀងយ៉ាប់បន្តិចហើយណាញោមណាញាតិញោមប៉ុន្តែយ៉ាប់ប៉ុណ្ណឹងក៏នៅតែយើងទៅរួចខាងក្រៅសบายយ៉ាងណាបើសบายខ្វះគុណធម៌ក៏អត់ទៅរួចដែរមែនទេញោមណាមកពីអញ្ចឹងហើយបានយើងខំធ្វើបុណ្យហ្នឹងខំគ្រប់បុណ្យតាមភូមិទាំងអស់ខំបុណ្យណាក៏មិនដែលចោលលោកទេចង់ឲ្យលោកនឹងទេមកប្រាប់រឿងហ្នឹងឲ្យលោកទេជួយផ្សព្វផ្សាយឲ្យលោកទេហ្នឹងជួយពន្យល់វិស័យពុទ្ធសាសនាហ្នឹងក៏ដើរតួយ៉ាងម៉េចសំខាន់យ៉ាងម៉េចខ្លះដើម្បីអប់រំសង្គមជាតិរបស់យើងចម្លើយថាសំខាន់យល់សំខាន់ណាស់មែនទេយល់សំខាន់ណាស់ណាបើអត់ពុទ្ធសាសនាទេអរិយបត្តិរបស់មនុស្សអត់ល្អអត់ល្អទេណាស់ញោមណាស់ចេញមកឆ្កងមកអត់ល្អទេចឹងបានថាវាត្រូវផ្សំចូលគ្នាទាំងអស់គ្នាឲ្យមើលគ្នាឃើញតម្លៃគ្នាមនុស្សកាលណាមើលគ្នាឃើញតម្លៃគ្នាមនុស្សប្រកបជាចេះឲ្យគោរពអោនលំទោនដាក់គ្នាហើយតែបើមនុស្សមើលគ្នាលែងឲ្យតម្លៃគ្នាចប់មែនទេញាតិញោមកូនលែងសូវឲ្យតម្លៃម៉ែឪដល់ឡម៉ែឪលែងឲ្យតម្លៃមកលើកូនដល់ឡកូនលែងឲ្យតម្លៃទៅលើយាយតាដល់ឡពេលយាយតាមើលមកកូនមកចៅវាដូចគ្មានតម្លៃសម្រាប់គាត់អ្នកចិត្តខាងមិនឲ្យតម្លៃអ្នកចិត្តខាងណែដល់ដំណាក់កាលតាមបែបនេះលែងសូវសក់នឹងគ្នាហើយបបាក់ណាស់ណាញោម
រស់នៅក្នុងភូមិខាងលិចផ្ទះក៏មិនត្រូវខាងកើតផ្ទះក៏មិនត្រូវខាងត្បូងក៏មិនត្រូវខាងជើងក៏មិនត្រូវគ្នាតែយងរស់នៅរបៀបម៉េចមែនមែនញាតិញោមញោមញាតិញោមតែមិញទេនៅម្ដងកងវិស័យខាងថាញោមក៏ឆ្លើយត្រុលហ្មងបើយើងមកប្រទីមេះនេះរៀងស្ពឹកបន្តិចមែនទេញោមហើយទៅហូបហើយហើយលោកអត់ហ្នឹងអាសាទឹកលោកមិញចុះក្បែរសាលាឃុំតាប៉ែសាលាក៏នោមមកជួយអស់ហើយលីងហ្នឹងទឹកហ្នឹងបើអញ្ចឹងបានន័យថាបើខាងកើតខាងលិចខាងត្បូងខាងជើងអត់ត្រូវគ្នាទេតើរស់នៅក្នុងសង្គមមនុស្សអ្ហ្មៃមែនទេញាតិញោមហើយញាតិញោមរស់នៅចិត្តគ្នាហ្នឹងញាតិញោមដឹងទេមិនចាំបាច់ជុំទឹះវាឆ្លោះយើងទេតាមតែខាងនៃផ្ទះយើងឆ្លោះជាមួយយើង៣ជ្រុងទៀតអត់តាន់ឆ្លោះក៏រៀនតាំងធំណាស់ណាញោមតាំងធំហើយមិននៅហូបមុនហ្នឹងមានអ្នកឆ្លោះគ្នាមកទៀតយាយមួយអង្គុយក្បែរនោះយាយមួយអង្គុយក្បែរនេះក៏តាំងធំដែរមែនទេញោមជឿញាតិញោមជឿទៅជឿលេងជឿតើតាំងធំឧទាហរណ៍យាយមួយទៅវត្តតាពាំងសាលាតើដល់ជួបសិគីចសិគីចនិយាយជាមួយយាយនឹងនិយាយថារូបរីញោមញោមយើងឯនេះទៅដែរហើយយើងឆ្លោះមួយយាយនឹងខណ្ឌតែឃើញគេនិយាយមួយសិគីចដូចស្អប់ហ្មងស្អប់លោកតានឹងហ្មងរូបរីតែជាមួយយាយនឹងឯងរូបរីមែនទេញោមជិះឡានក្រុងតដើរកំសាន្តជាមួយគ្នាអា45កៅអីយាយម្នាក់ណាកៅអីមុខយាយតែឆ្លោះគ្នាមួយទៀតនៅក្រោយតែប៉ុណ្្នឹងក៏តាំងធំដែរតាំងធំក៏ចឹងបានន័យថាអារម្មណ៍បែបហ្នឹងបើសិនយើងនៅផ្ទះតែមួយហើយជុំវិញផ្ទះឆ្លោះគ្នាទាំងអស់ញោមគិតមិនមិនសុខទេចិត្តវាអត់ស្ងប់មែនទេញាតិញោមហើយចាប់ដណ្ដើមមកអើសក់នេះរស់នៅបានទេភូមិបោននោះអសតមនុស្សអក្រក់អញលក់ដីស្រុកនេះអញទៅនៅបាត់ដំបងនេះល្អល្អទៅនៅបាត់ដំបងបានកន្លះខែឆ្លោះគេអាមុខផ្ទះហ្នឹងទៀតតែឆ្លោះគេអាមុខផ្ទះហ្នឹងទៀត4 5អាទិត្យក្រោយឆ្លោះអញជើងផ្ទះទៀតអាមុខផ្ទះទៀតអាលិចផ្ទះទៀតបាទចេញពីនេះទៅឆ្លោះតើឡើយនោះក៏មានឆ្លោះដែរកុំចោតគេអានឹងមកពីយើងណាលឺហើយញោមហើយយកមកគិតណាមកពីអញឯងមកពីគេវិញអេបើនៅនោះគេឆ្លោះហើយនេះក៏ឆ្លោះទៀតឯងសំស្ាយមកពីអញហ៎អញ្ចឹងចាប់ដើមរូបធ្វើម៉េចរូបកែវាមកវិញមែនទេញាតិញោមញាតិញោមហើយមនុស្សយើងត្រូវការរួមនៅជាមួយគ្នាដែលសប្បាយចឹងហ៎ញាតិញោមធ្វើបន់ជាមួយគ្នាស្ដាប់ធម៌ជាមួយគ្នាកាក់កាយជាមួយគ្នាមិនមែនប្រមាណឆ្នាំទៀតទេយ៉ាងច្រើនណាស់80 80នឹងច្រើនផងសម័យញោមក្រែងបានបើចំណន់អាត្មាបែបមិនដឹងគ្រប់អត់ទេយ៉ាងច្រើនណាស់80ឆ្នាំស្លាប់អស់ទៅហើយក៏ប្រកាន់គ្នាប្រកាន់មែនមែនទេញោមណោះណាញោមណោះតែចំណងញោមឥឡូវ88ជាងមាន
ហើយចំណងសេរីអាត្មាសេរីបងបងសកលតោះនេះអស3ជាងសកលតោះនេះឯងញោមចំណង3ជាងក្រោយនេះមិនដឹងបានប៉ែតអត់ទេណាញោមបើលេខ3ជាងទាញទឹកងាប់ចង់អស់ហើយបើយើងនិយាយស្ងាត់ស្ងាត់ទៅឲ្យគេឮ35ក៏ទាញទឹកដែរអីឯសូឡូកាកដាប្រហែលតែ40-70ទីទៀត40ប៉ុន្តែ40នៅរំឡងហ្នឹងណាញោមតែឃើញរៀងចាស់អញ្ចឹងថាអត់កំឡោះកំឡោះកំឡោះបួអាយុ3-10ឥឡូវ38អ្ហេ38អត់ទាន់មានប្រពន្ធម្ដងទេនឹងមិនកំឡោះប៉ុន្តែគាត់ថាគេថែមបន្តិចកំឡោះចាស់គេថែមចាស់បន្តិចទេកំឡោះចាស់មែនទេញោមណាអញ្ចឹងបើយើងវិភាគទៅលើរឿងហ្នឹងឆ្លោះគ្នាធ្វើអីមែនទេញោមណាណាញោមណាឆ្លោះគ្នាធ្វើអីបើ80ឆ្នាំបោះបង់គ្នាចោលអស់ទៅហើយឆ្លោះគ្នាធ្វើអីលមងលមងត្រូវគ្នាទៅញោមលឺអីញាតញោមញាតញោមញាតញោមអើយតោះត្រូវគ្នាទៅតោះឈប់ឆ្លោះគ្នាទៅផ្ទះចិត្តខាងត្រូវគ្នាទៅកុំមកដេញតែឆ្កែខាំគ្នាសោះអាឯងម្ចាស់ក៏ខាំគ្នាដែរវាខ្មាស់ឆ្កែឆ្កែវាឆ្លោះគ្នាវាឯងនេះទៅឆ្លោះធ្វើអីមែនទេញាតញោមចឹងដូច្នេះបានព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គទ្រង់ត្រាស់ថាសាមគ្គីសាមគ្គានាំតបោសុខោការសាមគ្គីគ្នារមែងដល់មកនៅសេចក្តីសុខលឺញាតញោមសុខញាតញោមសុខសាមគ្គីគ្នានេះសុខសុខណាស់មួយទៀតពុទ្ធដីការបស់ព្រះបរមសម្ពុទ្ធជាម្ចាស់ព្រះអង្គត្រាស់ថាមកដោយបុណ្យយើងមកនឹងមកដោយបុណ្យសុំឲ្យទៅវិញដោយបុណ្យចោតិចោតិបរាយណោមកភ្លឺទៅវិញក៏ត្រូវតែភ្លឺដែរលឺហ៎ញោមញោមយល់ទេមកភ្លឺឲ្យទៅវិញភ្លឺយល់ទេមកភ្លឺទៅវិញក៏ត្រូវតែភ្លឺដែរកុំមកភ្លឺលេងទៅអាងឹតសូមណាលឺហ៎ញោមមកភ្លឺមកមានម៉ែមានឪមកជាមនុស្សមកមានអាណាព្យាបាលមកបានរៀនសូត្រមកបានជួបពុទ្ធសាសនាមកភ្លឺតែស្រាប់តែដឹងក្តីឡើងពីលសុតមកនេះញាតិយកខំកាត់ចាក់ឆ្លោះប្របិតអំពើអាណាចារផ្សេងផ្សេងនឹងទៅវិញសិតទៅអង្គតែញោមណាមកភ្លឺតែត្រឡប់ទៅវិញអង្គតហើយអង្គតចឹងយល់ទេងងឹតតែសកពតអីត្រាំក៏អាត្មាគេនិយាយចឹងដូចគ្នាដែរអង្ឹតចឹងដែរណាបើគេនិយាយច្រកច្រែដូចគ្នាមែនទេញោមណាមិនចឹងឯងញោមហ្នឹងនិយាយដូចគ្នាតែប៉ុន្តែបើមកភ្លឺទៅវិញសុំឲ្យភ្លឺណាញោមណាឥឡូវពុទ្ធដីកាតែមកដោយបុណ្យទៅបានមកមនុស្សមកដោយបុណ្យឥឡូវមកដោយបុណ្យបើអត់បុណ្យអត់មកមនុស្សទេនឹងសំញោមជ្រាបទាំងអស់គ្នាបើអត់បងអត់បានមកមនុស្សទេហើយឋានមនុស្សនេះឋានអស់ចាណាណាញោមញោមតើចាំតើញោមមកសំណាងហើយបានបកកើតឋានមនុស្សគឺជាឋានដែលអស់ចាចាឥឡូវសួរលោកកាកដាអស់ចាមិនអាត្មាចង់ប្រាប់ញោមតើឋានអស់ចានឹងទី1
ពុទ្ធគ្រប់អង្គត្រាស់ដឹងគឺត្រូវតែមកត្រាស់នៅឋានមនុស្សឃើញអស្ចារ្យទេខ្ញុំទេវតាបានប្រហែលយើងពុទ្ធមិនដែលត្រាស់នៅឋានទេវតាទេខ្ញុំគឺត្រាស់នៅឋានមនុស្សអក្សរវៈស្ដាំអក្សរវៈឆ្វេងបានធ្វើជាអក្សរវៈពុទ្ធគឺត្រូវតែមកកើតនៅមនុស្សស្ដេចចាក់មកកើតមនុស្សបើអិនប្រព្រឹត្តវត្តបတ်ទាំង7ដើម្បីតកើតព្រះអិនមកសន្សំពីមនុស្សបានទៅព្រះអិនលោយខ្ញុំខ្ញុំអើយអើយញាតិខ្ញុំលោយខ្ញុំដល់អញ្ចឹងមកមនុស្សលោយបើមកដោយបុណ្យរឿងអីទៅទៅវិញបាទណែឃើញទេឥឡូវមកដោយបុណ្យរឿងអីទៅវិញបាទដូចមិនដាច់ហៅតាបុណ្យមិននិយាយឲ្យស្រួលស្ដាប់ថាល្អមែនទេញោមណាល្អបុគ្គលណាធ្វើបុណ្យបុគ្គលនឹងល្អឃើញទេឃើញស្រួលស្ដាប់ទេបុណ្យប្រែមកថាល្អមកហើយស្រួលស្ដាប់ល្អមកហើយចឹងដល់ល្អរឿងអីយើងចោលបុណ្យហើយបើបាបមកណាត់ប្រែមកថាល្មោមិនចឹងឲ្យញោមញោមចាបាបប្រែទៅល្មោឲ្យញោមទេលើមុខអីចឹងដល់លើមុខមកប្រែថាម៉េចស្មាតមិនចេះប្រែទេឲ្យប្រែខ្លួនឯងទៅឥឡូវបើបាក់ប្រែមកដល់លើមុខអីចឹងដល់លើមុខមកប្រែថាម៉េចប្រែអីប្រែទៅឲ្យចង់ប្រែមែនទេយើងយល់ចឹងបើអំពើល្អជាបន់អីរឿងអីយើងមិនស្រឡាញ់ណាយើងយល់ជារឿងអីដែលយើងមិនស្រឡាញ់បន់បុគ្គលគួរតែរក្សាអំពើល្អឲ្យបានកុំមាក់ងាយថាបុណ្យមានប្រមាណតិចធ្វើច្រើនក្រែងវាភ្លេចមិនចម្រើនសត្វតាមរយៈបញ្ញាមកប្រឹងប្រវើយូរទៅកុំច្រើនពេញហារតីប្រៀបដូចក្អមដាក់នៅលើក្បាលដំបូកភ្លៀងបង្អោខ្ជុំខ្ជុំជាអចិន្ត្រៃយ៍ដំណក់តក់តក់ជារៀងរាល់ថ្ងៃអាស្រ័យយូរទៅកុំពេញបាទចុះយើងញាតិញោមញោមអើយចុះយើងមនុស្សពេញដោយតែទឹកធ្លាក់លើក្អមនេះយូរតកុំតពេញសំក្រាបសំគ្រប់ជាមួយនឹងមនុស្សមកដោយបុណ្យត្រឡប់ទៅវិញក៏ដោយបុណ្យមែនទេញោមណាស់បុគ្គលដែលធ្វើបុណ្យរំលែងឲ្យផលតាមលំដាប់មាន4លំដាប់ញោមស្ដាប់បន្តិចទៅចាំអាត្មាប្រាប់ញោមអ្នកធ្វើបុណ្យទាំងអទាំងម្ចាស់បុណ្យទាំងមិនម្ចាស់បុណ្យទាំងដើមបុណ្យទាំងកតុយបុណ្យបរិវារបុណ្យទាំងអស់គឺអ្នកធ្វើបុណ្យរំលែងឲ្យផលតាមលំដាប់មាន4លំដាប់ផលនឹងគឺផលបច្ចុប្បន្នមិនមែនផលប្រាក់លោកទេមនុស្សយើងរាល់ថ្ងៃធ្វើបុណ្យដល់ច្រើនណាគិតថានឹងបានបុណ្យនៅជាតិក្រោយចឹងអាត្មាចង់ឲ្យញោមកុំគិតតែជាតិក្រោយពេកឲ្យគិតជាតិដល់ផងលើហើយញោមញោមញោមហើយអរថ្ងៃនេះគិតចឹងធ្វើបំសំមកជាតិក្រោយចេះខ្លះខ្លះមកចង់បញ្ចូលលោកហ៎សំមកជាតិក្រោយចេះដោយដឹកគុណចឹងឃើញទេចេះដោយដឹកគុណហើយដឹកគុណវាមិនទៅចេះអីមិនទៅបញ្ចូលអីសំមកជាតិក្រោយទៅវាស្អាតសំមកជាតិក្រោយទៅវាមានចឹងបានឯតជាតិហ្នឹងអត់ដរស៊ីអីចាំមកជាតិក្រោយទៅមកប្រងក្ររហូតដល់ថ្ងៃស្លាប់ទៅមកយ៉ាងណាអានឹងតែយើងយកពុទ្ធសាសនាផ្អែកជាតិក្រោយពេកអញ្ចឹងញាតិញោមមែនទេញោមញោមអឺញោមអឺ
ម៉េចហើយហើយញាតិញោមធ្លាប់លើធ្លាប់លើគេថាធ្វើបន់ចាំជាតិក្រោយធ្លាប់លើមិនមែនទេសនាដូច្នេះបដិសេធអត់មានជាតិក្រោយទេណាសូមបញ្ជាក់ឲ្យច្បាស់ណាញោមណាតិចមកថាជួនកាកដាមកប្រឡប់ញាតិញោមលែងឲ្យជឿជាតិក្រោយអត់ទេណាជាតិក្រោយមានប៉ុន្តែសូមកុំប្អាយតែជាតិក្រោយមួយមុខអាយុ30 40ចង់ឲ្យចេះទៅទិញសភើប្រកេនលោកទិញសភើប្រកេនលោកមកប្រាថ្នាមុខលោកដូចកូនណាយខំជៀវសភើធម្មទានសូមឲ្យជាតិក្រោយចេះមានបញ្ញាខ្លាំងហើយទៅមើលមនុស្សទៅមិនស្អែមិនទេអញ្ចឹងបើឧទាហរណ៍90បានស្លាប់បើសោះ50ឆ្នាំទៀតល្ងងរហូតមកអរៀនហ្មងម៉ែនេះញោមញោមពិភាកមើលញោមពិភាកមើលហើយអាយុទៅ30ជាងសុំប្រាថ្នាធ្វើបុណ្យសុំសិលរហងៃនេះណាសុំឲ្យជាតិក្រោយកើតមកស្អាតហើយមើលទៅមុខអត់ដែលលៀបស្អីផងវាមិនអក្រក់ហើយសង្ឃឹមជាតិក្រោយមកស្អាតហើយបើយាយនឹងអាយុ70 80អាត្មាមិនថាទៅ30ជាងឲ្យសុំឲ្យស្អាតជាតិក្រោយហើយមិនផងឥឡូវហ្នឹងក្កេករហូតមកណាញោមណាណាញោមលើកអីណោះអត់មិនផងធ្វើមិនផងពី30ជាងទៅក្រិចរហូតអត់មានសើសម្អាតអីទេប្រហែលជួនកាកដាគុំស្អាតមែនទេញោមណោះឥឡូវញោមធ្លាប់ជួបអាត្មាកាលពីប្រហែល10ឆ្នាំមុនអាត្មាដើរទេដូចគ្នាហើយឥឡូវមកជួបឥឡូវពីមុនអត់សើស្អាតទេណាមែនទេញោមប្រាប់គ្នាយើងចូលញោមប្រាប់ដឹងមនុស្សប្រុសនេះណាញោមទំលាប់មនុស្សប្រុសល្អតោះថាកាន់តែចាស់កាន់តែស្អាតហ្មងចូលសួរញោមបាទបានតែអញ្ចឹងមិនមែន18 10មហា60សើបងទេឥឡូវមែនអត់ចាស់ទេស្អាតណាសង្ហាមនុស្សប្រុសកាន់តែចាស់កាន់តែសង្ហាប៉ុន្តែកាន់តែចាស់កាន់តែព្រើលបាននិយាយម្ដងនោះហើយណាសុំទោសណាញោមណាមិនមែននិយាយញោមទេមកនិយាយម្ដងគេនោះទេណាណាណាបាទអញ្ចឹងបានថ្មចង់បញ្ជាក់ប្រាប់ញោមថាបន់កំប្រកាន់ជាតិក្រោយច្រើនពេកព្រោះអីដល់ពេលអញ្ចឹងគេចោលពុទ្ធសាសនាណាគេថាពុទ្ធសាសនាធ្វើអីក៏ចាំជាតិក្រោយទៅកាន់ពុទ្ធសាសនាធ្វើអីធ្វើឲ្យកាត់ចាំជាតិក្រោយរហូតអញ្ចឹងសំឡេងរស៊ីមានជាតិក្រោយកើតមកមានចាំតកូលខ្ពងពោះហើយអត់ប្រឹងរឥឡូវនៅអាហើយតែចាំជាតិក្រោយអានឹងវាខុសណ៎ណាណែខុសមែនពុទ្ធសាសនាក៏ខុសខ្លួនញោមមែនទេញាតិញោមពពុទ្ធបែងចែកច្បាស់ណាប្រយោជន៍បច្ចុប្បន្នមានណាសួរលោកអាចារ្យប្រយោជន៍ប្រាក់លោកមានណាប្រយោជន៍ព្រះនិព្វានមានណាពពុទ្ធបែងចែកច្បាស់ប៉ុន្តែមកពីយើងអត់ច្បាស់ខ្លួនយើងប្រយោជន៍បច្ចុប្បន្នប្រាប់មរស័តទី1ឧទានសម្បទាឃើញទេហៅថាតថាធម្មកថាប្រយោជន៍នោះប្រយោជន៍បច្ចុប្បន្ននោះទី1ឧទានសម្បទាប្រឹងរញោមអើយពពុទ្ធប្រាប់ប្រឹងរឧទានសម្បទាប្រហែលប្រឹងរមែនទេញោមទី2អរកសម្បទាបើប្រឹងរហើយចេះរក្សាផងណាកុំអរបានលេងលេងតាបៀចាក់តាកតុញលេងហើយដល់ចឹងអន្តរាយមកចោលពុទ្ធសាសនា
អើពុទ្ធសាសនានាំឲ្យក្រប៉ុន្តែផឹងអូអាផងរក្សាទុករកបានចាក់ទុយលេងរកបានលេងតបៀបើកលុយមកមិនទាន់ហ្នឹងផឹកខ្ទេចទៀតហើយគាត់ថាផឹកមកយកការគេអស់បីអស់លេងវាខែហើយជាតូនក្រក្រណាស់ក្រក្រណាស់ទៅពាក់គេឲ្យរឿងផឹកហ្នឹងអើប៉ណ្ណិញនិយាយស្រុកគេនោះឯណាស្រុកនេះអត់ចេះផឹកទេអាចចង់និយាយស្រុកគេអ្នកផឹកក៏ចឹងពេលខ្លះយ៉ាប់និយាយគ្នាណាស់ណាញោមអ្ហ៎ចឹងចង់បញ្ជាក់ប្រាប់ញោមថាព្រះលោកប្រាប់ច្បាស់ហើយតែយើងនឹងអត់អត់ព្រមស្ដាប់ព្រះទី1ឧទ្ធានសម្បទាប្រាំងរហើយបុរាណខ្មែរថាម៉េចចេះពីរៀនមើលមើលជួយបន្ថែមមើលចេះពីរៀនមានពីរោគហើយចាំបើអត់រោគអត់រោគអត់មានហ្នឹងណាតែនេះញោមចាំបើមរោគមានពីណាណែពាក្យហ្នឹងគេបន្តវែងមកចេះចាំស្ដាប់ណាហើយឆ្ងាញ់យកទៅណាគាត់ទុកអាហ្នឹងតើកាលណាលោកឡើងព្រោះចាក់ព្រុចហ្មងហើយហើយខ្វាត់ឲ្យហូបបាយអត់ហូបទេណាហើយយាយមិនបញ្ញាប់ហ្នឹងថ្ងៃហ្នឹងកាលណាចាំផ្ទះបញ្ញាប់អើយបញ្ញាប់មិនបញ្ញាប់មានតែចាំផ្ទះបានឯងពេញចានស្រាក់អីទៅពីផ្ទះដើរប្រយមកវិញឈប់3ដងមិនយាយថ្ងៃហ្នឹងឈប់ញឹកម៉េះចាក់ឲ្យចៅអើយដើរមិនលឿនបាទពីព្រឹកទៅទៅវាហាត់ប្រានផងអីផងដើរត្រយដល់ពេលថ្ងៃបន្តិចចឹងមកហើយដើរឈប់ដើរឈប់ចាអាយុដៃផងអាចងកម៉ានេះផងអាជែក4 5នៅខ្នោះកម៉ានេះផងតែនេះនិយាយនិយាយម្ដំនោះហើយណាវត្តគេម្ដំនោះហើយមិនមែននិយាយវត្តនេះហ่ะវត្តផ្លាប់ធ្វើអញ្ចឹងណាស់ញោមណាស់ហើយមិនមែនតែវត្តទេតែមកបំនោះក៏មានដែរអើពេលខ្លាំងដាក់អង្គទៅចូលបំមានមានមានដាក់កម៉ាណាដាក់អង្គឆ្លឹងពីផ្ទះហើយមើលលិចទឹកអត់បើថាដាក់ទឹកលិចដាក់អង្គទឹកចាក់ឈុចកន្លោះកន្លោះមួយទឹកមកមើលទឹកនោះបញ្ចប់អត់ធ្លាក់ដាក់ហ្នឹងហ្មងហ្មងណាញោមណាណាញោមណានេះសំទោសណាស់មកទេទេស្រុកគេនោះទេចឹងបានថ្មចង់បញ្ជាក់ប្រាប់ញោមថាកុំគិតជាតិក្រោយពេកលើអាឡឹកផលទាំង3ហើយទាំង4ដែលថ្មប្រាប់ថាឲ្យតាមលំដាប់ទី1គឺលំដាប់របស់ចិត្តផលរបស់បុណ្យទី2លំដាប់របស់បុគ្គលភាពទី3លំដាប់របស់វិថីជីវិតទី4លំដាប់របស់សង្គមនៅផលរបស់បុណ្យណាដែលឲ្យបច្ចុប្បន្នហ្នឹងណាញោមញោមញោមអើយ51នាទីហ្នឹងញោមសល់តែ9នាទីទៀតចប់ហើយចង់ទេសវែងហើយធ្វើម៉េចតើ1ម៉ោងហ្នឹងឯងចាំថ្ងៃក្រោយមុនទៀតមកតាក់មូលទៅហើយណាថ្ងៃក្រោយមុនទៀតមកឥឡូវស្មាបញ្ជាក់សង្ខេបលំដាប់ទី1គេហៅថាលំដាប់របស់ចិត្តផលដែលឲ្យមកតាមលំដាប់ហ្នឹងបុគ្គលដែលធ្វើបន់រមែងមានចិត្តស្ងប់ចិត្តស្ងប់ហ្នឹងញោមអត់ខឹងអត់ក្រោលអត់រញ៉េរញ៉ៃចិត្តស្ងប់ហើយអាហ្នឹងអត់ជាតិក្រោយទេជាតិហ្នឹងហ្មងចិត្តស្ងប់ព្រោះអីព្រោះបុគ្គលហ្នឹងសម្បងបន់ចិត្តស្ងប់มันគុំគួនគេมันខឹងគេมันច្រឡំដាក់គេมันគិតគេរឿងអាក្រក់ថាហ្នឹងចិត្តបន់ណាញោម
ណាចិត្តបោកណាហើយបើមនុស្សគិតគេឲ្យខកកណ្ណាគេខ្សឹបគ្នាកណ្ណាគេខ្សឹបគ្នាណាមកចៃអុយក្រែនេះរុស្ស៊ីណាឈ្នះណាចាញ់ហើយនេះឃើញគេហៅផៅមកនិយាយដើមអញហ្មងនិយាយដើមអញហ្មងអញដឹងហើយនិយាយរឿងអញហ្មងគេនិយាយអុយក្រែនេះរុស្ស៊ីនោះតែយើងមកពីយើងវាចិត្តអាក្រក់គិតគេអញ្ចឹងនិយាយដើមអញហ្មងនិយាយដើមអញហ្មងគេចង់សួរពូទីនហ្នឹងអត់ម៉េចហើយអីលោកសេឡេនស្គីនោះអត់ម៉េចទៅហើយលឺអាណាបាញ់ដាក់អាណាទៀតហើយនិយាយដើមអញហ្មងនិយាយដើមអញហ្មងអាហ្នឹងចិត្តអីមិនមែនចិត្តបន់ទេចិត្តហ្នឹងចិត្តបាបអញ្ចឹងលំដាប់ទី1នៃចិត្តហ្នឹងស្ងប់អត់ខ្វល់រឿងអីទាំងអស់ណាគាត់ណាគាត់ទៅសំខាន់សេចក្តីសុខខ្លួនយើងក្នុងផ្លូវចិត្តមែនទេញោមណាគេនិយាយដើមយើងនិយាយទៅឲ្យតែមានដើមនិយាយសំខាន់ខ្ញុំអត់ខ្វល់ណាញោមណាលឺឯងញោមលឺដែរញោមចង់គេសើចចង់គេយំចង់គេថាម៉េចថាចោះសំខាន់សេចក្តីសុខរបស់ខ្ញុំខ្ញុំធ្វើបានប្រមាណខ្ញុំធ្វើប៉ុណ្ណឹងចប់ហើយតែប៉ុណ្ណឹងចប់ហើយលឺឯងញោមតិចគេថាអីយាយនេះពាក់សិទ្ធិមាសចូលបុតឡើង2000ពីពីទៅបើស្រឡាញ់ត្រឹម2000ហ្នឹងណាហើយទៅទឹះអីយាយឯងមែនទេញោមណាចូល2000ណាហ៎បើមិនអញ្ចឹងយាយដូចទៅលឺលក់ដីហើយបាន50000មកចូលកសាង10000រៀលចុះធ្វើម៉េចបើជ្រះថ្លា10000រៀលហ្មងផងលក់50000ដាក់50000ហ្មងបានអីចាយកុំខ្វល់គេថាអីថាចុះរឿងរបស់គេសំខាន់សេចក្តីសុខផ្លូវចិត្តរបស់ញោមឮដែរញាតិញោមញោមយល់ដែរញាតិញោមយល់ដែរមួយទៀតណាស្មាតផ្ដាំណាកូនកាហើយគេសុខគេទុកគ្នាគេហើយយើងចិត្តជាងហើយកុំទៅអោបទៅសោកទុកគេទៀតអរគុណណាញោមអរសាលណាញោមដើម្បីឲ្យសុខក្នុងចិត្តខ្លួនឯងកាគេហើយគិតល្អគេឆ្លោះគ្នាឯងនេះពិបាកចិត្តតែគេឆ្លោះគ្នាគេអាត្រូវគ្នាគេមានប្រាប់ណាគេឆ្លោះពីព្រឹកអានេះគេដេកអោបគ្នាទៅបងអើយឯងនេះកងថ្ងាស់ដេកលក់ដល់មិនទៀតកូនឯងទៅមិនទៅក៏ឆ្លោះគ្នាទៀតអញឯងអញកូននៅតូចតូចវាឆ្លោះតែគ្នាល្អប៉ុន្តែគេអោបគ្នាដល់ប្លុកនោះណាឯងនេះបបាក់ចិត្តអាហ្នឹងតែថាទុកខ្លួនឯងហ្នឹងណាញោមលឺហ៎ញោមញោមខាងនឹងដែលស្មាចង់ប្រាប់ញោមថាសេចក្តីសុខខ្លួនឯងកើតចេញដោយសារចិត្តបន់យល់ទេញោមយល់ទេខ្លីខ្លីទី2គឺលំដាប់បុគ្គលភាពបុគ្គលភាពហ្នឹងបានន័យថាបុគ្គលភាពខ្លួនឯងមិនធ្វើអំពើអាក្រក់មិនចងពៀមិនចងគំនុំមិនមានវិវាទក៏មិនឲ្យតណាក្តៅកាហាយហ្នឹងបុគ្គលភាពខ្លួនឯងហ្នឹងញោមគេអត់ក្តៅកាហាយគេសុខយើងអត់ក្តៅក្រហាយមួយគេយើងសក់ទៅណាក៏ចុះគេដែរញាតិញោមដែលលើកពុទ្ធដីកាព្រះអង្គសម្ដែងមួយអ្នកសិយាលោកវត្តណោរស់នៅកុំឲ្យរស់នៅចង្អៀតលោកពាក្យថាចង្អៀតលោកមិនចង្អៀតលោកនៅវត្តទេកុំរស់នៅចង្អៀតលោកកុំទៅណាគេទៅហ្នឹងណាញោមប្របាក់ហ្នឹងបុគ្គលភាពបែបហ្នឹងរស់នៅអត់ស្រួលទេទៅឲ្យគេសណោះឃើញទេញោមមកឲ្យគេអោកុំទៅឲ្យគេប្រជែងក៏កុំមកឲ្យគេភ័យព្រួយត្រាប់លើពាក្យដូចដែរទៅឲ្យគេសណោះមកឲ្យគេអោក
ុំទៅឲ្យគេប្រជែងកោកុំដល់ពេលគេមកយើងអានេះភ័យព្រួយអ្នកដែលទៅឲ្យគេស្នោះគួរណាគាត់អាយុខ្លីទេទៅតែ89សំអាយុខ្លីណាឆាប់ស្លាប់ណាស្រឡាញ់គាត់ណាមើលទៅ89សំទៅបាត់មនុស្សល្អឆាប់ស្លាប់ណាឯ89ឯណាបើថ្ងៃមុនវាងាប់ដល់22ហើយគាត់ថា89នឹងល្អគួរណាឆាប់ស្លាប់ណាឃើញទេញោមញោមញោមអើយអានេះមនុស្សល្អដល់ទៅពេលមកគេសាតអាស្លាប់ទៅហ្នឹងអាទៅគេស្នោះអាមកហ្នឹងគេសាតបនយើងបើបានតែជាបែកហ្នឹងមកដូចសុបាយក្នុងរោងបនហ្នឹងបើបាត់គាត់មកដូចសោះក៏ក្រក់ដោយលោកយាយវិសាខាអញ្ចឹងបើតែលោកយាយវិសាខាមករោងបនម្នាក់ម្នាក់យាយពីតាអើយអសបាយតើបងឲ្យតែមកនោះគេសបាយគេញឹមញាមសាតជាមួយគាត់ព្រោះបើគាត់ទៅគេស្នោះតែបើគាត់មកគេសាតគេសបាយតែនេះញាតយកសពភូមិយើងក៏មានដែរពេលខ្លះមកបនអត់ឃើញគាត់មកមួយដូចមិនទេធ្លាប់បនមួយគ្នាដូចបាត់មួយដូចសោះក៏ក្រំមិនទេមែនទេញាតយកចឹងណាញាតយកណែដល់តែពេលនេះអាទៅគេអអាមកគេរត់ភ័យណាវាស្អងាប់ដូចពស់ពេលដែលងាប់គេអហើយបើរស់ដូចកង្កែបពេលនៅរស់នាំទុកឲ្យក្តាមណាមិនចឹងញាតញោមមនុស្សពេលខ្លះអញ្ចឹងអាពេលស្លាប់គេធូរមិនធូរគេហឺមិនធូរធូរតិចធូរមិនធូរតិចណាអញបានយើងមកមួយធួមកទៅគេអញ្ចឹងទៅវិញញោមធូមធូមណាគេសួរអ្នកស្លាប់ហ្នឹង47អឺអបើស្លាប់ទៅធូមធូមតិចអា89ស្លាប់មក47ធូមធូមណែញោមយើងមើលយើងគិតមើលធូណាស់មិនបានធូអញ្ចឹងបើនៅវេទនាណាណាមិនដឹងបាយអណាបាយអណីទៀតទេអីមនអញដែលគប់មកទៅវានៅបាត់ទៅបើមកទៅធួអញធួធួធួហើយណាញោមដល់លមួយទៀតមកគេភ័យបនទាំងមូលដល់ម្នាក់ដឹងមកភ័យមកមកបាត់ដឹងពូលបែកដំណាទៀតឯងយប់នេះត្រៀមមកអកដងឲ្យត្រៀមធំបាក់នៅស្រួលដល់បែកអាហ្នឹងមកហើយថ្ងៃហ្នឹងអាហ្នឹងមកភ័យភ័យព្រួយវាដល់រឿងគេរហូតនេះញាតញោមស្មើនឹងកែបនាំទុកឲ្យក្តាមព្រោះកែបអត់ចេះកាយហ៊ុនក្តាមចេះកាយហ៊ុនណាដល់តែពេលហ្នឹងវាទៅសុំក្តាមនៅដល់វាសុំក្តាមនៅវាទៅនៅក្រុមក្តាមដល់ភ្លៀងធ្លាក់វាឡើងមកយំមកហ៊ុនដល់យើងទៅរងកែបជួបនឹងក្តាមបាននឹងកែបបាននឹងក្តាមជួបស្លឹកពិលមួយគ្នាល្មមអញ្ចឹងបើវារហូតដល់ទុកគេដូចកែបអញ្ចឹងញាតញោមអញ្ចឹងអាម៉ោភ័យចឹងបើយើងជាមនុស្សបុគ្គលភាពល្អបរិបូរណ៍ដោយបន់ទៅគេស្នោះមកគេសាទរកុំទៅគេបជាអង្គមកវិញគេភ័យព្រួយលឺទេញោមយល់ទេញោមយល់ទេអូ59នាទីហើយញោមមកសល់មួយទៀតបើសល់មួយទៀតឡើងខែបញោមណាទី3លំដាប់វិថីជីវិតធ្វើឲ្យជីវិតយើងផ្លូវជីវិតយើងទៅត្រង់ល្អអត់មានលាក់ល្អអីទេមានវិបត្តិអីទេបនណាស់ញាតិញោមណាឲ្យជីវិតនឹងសាទររីករាយតាមផ្លូវវិថីជីវិត
កើតមកក៏ភ្លឺត្រឡប់ទៅវិញក៏ភ្លឺយល់ទេញាតិញោមយល់ទេញាតិញោមអើយយល់ទេញាតិញោមយល់ទេយល់ឡើងមួយម៉ោងហើយយល់ឡើងយល់ហើយណាយល់ឡើងណាទី4លំដាប់សង្គមសង្គមទាំងមូលសុខសន្តិភាពព្រោះអត់មានមនុស្សឆ្លាញ់ធ្វើបាបទេឃើញទេញោមព្រោះមនុស្សឆ្លាញ់ធ្វើបាបសង្គមសុខសន្តិភាពសុវត្ថិភាពมันមានវាយកັບចាក់มันមានបងធំបងតូចมันមានការរົບគួនมันមានការឆ្លុះតតែងគ្នាអាហ្នឹងគេហៅថាលំដាប់សង្គមចិត្តបនឲ្យផល4លំដាប់ហ្នឹងណាទី1លំដាប់ចិត្តទី2លំដាប់បុគ្គលភាពទី3លំដាប់វិថីជីវិតទី4លំដាប់សង្គមសូមអនុមោទនាចប់ណាចប់ណាការសំដែងធម៌ទេសនាប្រមាណប៉ុណ្ណេះលោកលោកខ្វះខាតយ៉ាងណាសូមញាតិញោមពុទ្ធមេចាលោកសប្បុរសខន្តីតៃតោប្រកេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធសាសនាបានសុខបានចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអញ្ញាសង្កពេអ្នកសមត្ថតាពុទ្ធទេសនាសំការវេលានឹងចប់តែប៉ុណ្ណេះឯងអេវ៉ាងសូមអនុមោទនានៈមោតស្សៈភគិវតោអរហតោសម្មាសម្ពុទ្ធស្សៈនៈមោតស្សៈភគិវតោអរហតោសម្មាសម្ពុទ្ធស្សៈនៈមោតស្សៈភគិវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោទរតនតយស្សខ្ញុំព្រះករុណាសូមនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតមានព្រះពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈដោយសេចក្តីគោរពជ្រះថ្លាដល់ខ្ពង់ខ្ពស់បំផុតនៅក្នុងលោកសូមនមស្ការចំពោះព្រះគុណម្ចាស់ព្រះថេរៈគ្រប់ព្រះអង្គដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងខ្ពង់ខ្ពស់ពីខ្ញុំព្រះករុណាអិតោបរង្គធម្មង្ទេសសាមិទីតីអំពីការប្រពធ្វើបន់នមស្ការដល់សង្ខេបបែបខ្លីមកប៉ុណ្ណេះតម្រូវដល់រូបខ្ញុំប្រកករណាអាត្មាភាពនឹងលើកយកធម្មទេសនាដើម្បីសំដែងប្រគេនចែកជូនប្រគុណម្ចាស់ពុទ្ធបរិស័ទអស់លោកទាំងអស់ដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួនថ្ងៃនេះថ្ងៃអង្គារ7កើតខែចែកឆ្នាំខាលពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី28ខែមិនិនាឆ្នាំ2023ដោយឥសរាធិបតីសម័យប៉ុនមានលោកយាយឧបាសិកាភេមផនត្រូវជាភរិយានៃសពលោកស្រីឧត្មមនិងស្វាមីព្រមទាំងបុត្រលោកឧត្តសុផាតនិងភរិយាព្រមទាំងបុត្រ
លោកអ៊ុតសុផលនិងភរិយាព្រមទាំងបុត្រលោកអ៊ុតចន្ទថននិងភរិយាព្រមទាំងបុត្រលោកអ្នកទាំងអស់នេះបានមូលមតិគ្នាជាឯកច្ឆន្ទប្រពផ្ដើមធ្វើពិធីបុណ្យគម្រប់7ថ្ងៃដើម្បីឧទ្ទិសកុសលជូនឧបាសកអ៊ុតង៉ដែលបានទទួលមរណភាពទៅកាន់ប្រលោកខាងមុខក្នុងជន្មអាយុ82ឆ្នាំពិធីបុណ្យនេះប្រារព្ធនៅគេហដ្ឋានអ្នកស្រីអ៊ុតមុំនិងស្វាមីនៅភូមិស្នោសង្កាត់រកាក្នុងក្រុងដូនកែវខេត្តតាកែវដូច្នេះនៅក្នុងថ្ងៃនេះអស់លោកម្ចាស់ទានប្រធានបុណ្យបាននិមន្តអង្គខ្ញុំកណាត្មាឲ្យជាធម្មកថាអ្នកទេសនាដើម្បីបានជាធម្មទានសម្រាប់បំភ្លឺជាបញ្ញាក្នុងការបដិបត្តិជីវិតប្រចាំថ្ងៃដោយក្នុងសបុត្របុណ្យនេះដាក់ថា7ថ្ងៃនិង100ថ្ងៃអាត្មាចង់សុំសំណពរញាតិញោមបន្តិចរឿងពិធីបុណ្យ7ថ្ងៃនិង100ថ្ងៃដាក់ចូលគ្នាអាត្មាធ្លាប់ទេសនា5ញាតិញោមហើយក្រែងលោកអត់ដែលបានស្ដាប់ចំព្រោះអាត្មាប្រាប់ញាតិញោមថាបើបុណ្យ7ថ្ងៃបើយើងធ្វើមិនបាច់ដាក់100ថ្ងៃចូលទេព្រោះហេតុអីវាមិនខុសវិន័យវាមិនខុសក្បួនខ្នាតពុទ្ធសាសនាអីទាំងអស់តែអ្វីដែលខុសគឺវាអត់សមហេតុអីបានអត់សមពីព្រោះគាត់ទើបតែស្លាប់បាន7ថ្ងៃហើយយើងដាក់100ដែរដូចហាក់បីដូចជាយើងអត់ទទួលខុសត្រូវថ្ងៃ100ទៀតអញ្ចឹងណាញោមហេតុអីពីព្រោះសំបីតែទេវតាក៏មកស្ដាប់ឮក៏គាត់ឆ្ងល់ដែរមិនតែមនុស្សទេថាតងគាត់ស្លាប់ទៅ7ថ្ងៃមិនថា100ហើយអានឹងបើយើងហៅទេវតាណាដូចលោកអាចារ្យបួងសួងទេវតាដើម្បីមកអនុមោទនាបុណ្យពីក្រុមគ្រួសារសាច់ញាតិទេវតាក៏ឆ្ងល់ដែរទើបស្លាប់បាន7ថា100នឹងសុំទោសនិយាយត្រង់ត្រង់ណាខ្ញុំណាអឺมันជាពិបាកអីទេត្រឹមដាក់សបុតថា7ថ្ងៃកុំដាក់100ចូលมันពិបាកអីទេហើយដល់100បើអត់បានធ្វើធំដុំក៏มันពិបាកអីដែរយកតែបាយមកស្រាក់ទៅវត្តក៏តែបានហ
េតុអីញាតិញោមពីព្រោះយើងអាចបញ្ជាក់ថាគិតថា7ថ្ងៃហើយ100ធ្វើឲ្យហើយត្មងថ្ងៃ100ខ្ជិលធ្វើធំដុំដាក់ចឹងត្មងប៉ុន្តែចង់បង្ហាញប្រាប់ខ្លួនឯងនិងញាតិទាំងអស់ថាយើងអត់សូវទទួលខុសត្រូវថ្ងៃ100បានយើងធ្វើផ្គូបឲ្យហើយចឹងណាញោមណាញាតិញោមនេះមិនមែនស្ដីសនំពោបើសនំពោទេព្រោះគាត់អត់បានធ្លាប់ស្លាប់ទេគាត់ទើបតែស្លាប់លើកនឹងហើយស្លាប់លើកនឹងយើងធ្វើបន់ជូនគាត់គឺមានលក្ខណៈបែបផែនតាមលំដាប់7ថ្ងៃដូចគេចឹងទៅ100ថ្ងៃដល់ថ្ងៃធ្វើដូចគេចឹងទៅអត់ខុសទេតែក្រំថាយើងរៀនឆ្កោងដាក់បន់7ថ្ងៃនិង100ថ្ងៃវាអត់សូវត្រូវរឿងវាអត់សូវសមខ្ញុំណាណាលោកចាន េះមិនមែនស្ដីឲ្យលោកចាទេណាសូមអភ័យទោសនឹងនិយាយដោយត្រង់ដើម្បីឲ្យយើងបានបែបផែនតាមលំដាប់ព្រោះឥឡូវនេះគេសង្ខេបអស់សំបីតាអាចារ្យកាក៏គេសង្ខេបកាពីយប់មកសល់មួយយប់ឥឡូវកាពីយប់មកសល់មួយយប់អស់ដាក់តែមកព្រឹកហើយអស់សង្ខេបចាំដល់ស្លាប់ហើយចាំបាច់សង្ខេបអីទៀត7ដាក់7ទៅរួច7ដល់100យើងដាក់100ទៅកុំសង្ខេបតាមគេមែនទេញោមណោះណាញោមណោះហ្នឹងហើយបាច់សង្ខេបទេហើយដល់100ថ្ងៃយើងអត់ធ្វើធំដំយកតែមកស្រាក់ទៅវត្តក៏អាចចាត់ទុកថាជាតក្ខិណានុពទានឧទ្ទិសក៏សាល់ជូនចំពោះគាត់បានដែលយើងដាក់ចូលគ្នាបន់សំថ្ងៃក្រោយគេឃើញអញ្ចឹងគេដាក់ដែរនេះថ្មជឿធ្លាប់ជួបច្រើនរងហើយ7ថ្ងៃ100ថ្ងៃ7ថ្ងៃ100ថ្ងៃប៉ិនតែជួបរងណាក៏ថ្មប្រាប់អញ្ចឹងដែរបើហើយដល់ទៅញាតិញោមអញ្ជើញមកបន់ញាតិញោមឃើញអញ្ចឹងស្រាប់ដល់ថ្ងៃមួយញាតិរបស់ញាតិញោមស្លាប់ដាក់ចឹងដែរព្រោះឃើញបនគេនោះដាក់ចឹងដែរហ្នឹងហើយអញ្ចឹងដាក់7ថ្ងៃនិង100ថ្ងៃដែរដល់ទៅពេលបនមួយឃើញទៀតដាក់អញ្ចឹងដែរអើបននោះគេដាក់ដែរមិនខុសអីផងដាក់អញ្ចឹងដែរដាក់រហូតគ្រប់កន្លែងអញ្ចឹង7ថ្ងៃ100ថ្ងៃ7ថ្ងៃ100ថ្ងៃមែនមែនញោមมันខុសអីដោយអាត្មាធ្លាប់ទេសនាប្រាប់ញោមរឿងចៅអតិកាយកអលឹកក្របប្រកេះទេដល់ទៅសក្រេតក្រោយឡើងត្រូវតែយកអលឹកមកក្របទៀតព្រោះសក្រេតមុនក្របអលឹកដែរសក្រេតក្រោយឡើងទៀតយកអលឹកមកក្របប្រកេះទៀតព្រោះឃើញសក្រេតមុនអញ្ចឹងដែរអញ្ចឹងវាទៅជាបវេណីគេថាឲ្យទៅលោកវត្តនឹងឡើងសក្រេតគឺក្របអលឹកគេឡើងឆ្ងល់ហើយ
កលែងឆ្ងល់ហើយក៏អត់មានសួរសាក់អីដែរគ្មានសួរសាក់គ្មានកាយប្រែអីឲ្យតែធ្វើសក្រិតក្របលឹកធ្វើសក្រិតក្របលឹកអញ្ចឹងដល់លភាពចាំបាច់ជាក់ស្ដែងតែម្ដងលោកតាកាលមុនលោកឈើប្រកែគ្មានតកគ្មានអីស្អំអញ្ចឹងដល់លឹកប្រប៉ុនប្រកែលោកឆាន់សាច់ក្នុងអស់លោកក្របទៅតិចស្រួលអត់សូវឈើហើយដល់តែយើងមិនឈើប្រកែផងយើងមកក្របគេដែរឲ្យតែសេចក្ដីវត្តក្របតាមតានឹងទាំងអស់អញ្ចឹងបានន័យថាយើងធ្វើតគ្នាដោយឥតបានយល់មែនទេញាតិញោមណាតាមគ្នាតគ្នាដោយឥតបានយល់ហ្នឹងហើយມັນខុសអីដោយសពថ្ងៃយើងធ្វើតគ្នាដែលឥតយល់ច្រើនណាស់ក្នុងពុទ្ធសាសនានេះតគ្នាឥតយល់ច្រើនហើយបើយើងអត់ប្រាប់នៅតែតចឹងរហូតនៅតែមិនយល់រហូតចឹងទៅដោយញាតិញោមទៅវត្តត្រូវតែរកសាលាឆាន់ថ្វាយបង្គំព្រះដល់ទៅអត់បានឡើងលើសាលាឆាន់ថ្វាយបង្គំព្រះទៅឡើងលើពហិថ្វាយបង្គំព្រះអត់កើតព្រោះដូនតាមកទៅវត្តទៅរកសាលាឆាន់ថ្វាយបង្គំព្រះអញ្ចឹងព្រះលើពហិមិនតាន់ថ្វាយទេអានឹងចាំចាប់ពីព្រះលើសាលាឆាន់ដូចដើមពោធិព្រឹក្សដែលនៅដុះនៅក្នុងវត្តញាតិញោមថ្វាយបង្គំតែព្រះមិនដែលថ្វាយបង្គំដំពោតិព្រឹកដល់ទៅពេលកូនចៅញោមត្រូវក្រោយក៏អត់សូវខ្វល់ជាមួយដំពោតិព្រឹកនឹងដែរតែតាមពិតដំពោក៏ជាព្រះប៉ុន្តែសាញាតិញោមទៅថ្វាយបង្គំដំពោក្មេងឆ្ងល់ចុះបើម៉ែឯងថ្វាយបង្គំដំពោមិនថ្វាយបង្គំដំថ្នោតផងទៅនៅផ្ទះយើងដើមស្វាយអីមិនថ្វាយបង្គំអស់ទៅអញ្ចឹងម៉ែឯងមានន័យថាមិនសូវគ្រប់ថ្វាយបង្គំដើមឈើឃើញទេអញ្ចឹងវាតគ្នាអញ្ចឹងតែវាតតំណតតលើកដុំណាញោមណាមែនទេញាតិញោមតគ្នាតរហូតអញ្ចឹងទៅមួយទៀតចាស់ចាស់ប្រតិជាសមាទានសិលបដិបត្តិធម៌អាមានចាស់ខ្លះធ្លាប់សំសិលបដិបត្តិធម៌អាប៉ុណ្ណឹងអង្គុយលេងវាក្មេងវាដូចกระดาษសអញ្ចឹងតើលើវាឃើញយាយនងឬតានឹងអង្គុយលេងវាមកពីវត្តវាគិតថាអូឥឡូវបែបធូរហើយព្រោះនៅវត្តគាត់សំសិលស្រាប់ចេញពីវត្តគាត់លេងបៀអញ្ចឹងយើងធ្វើចឹងដែរគ្មានខុសអីទេឃើញទេញោមញាតិញោមញាតិញោមធ្លាប់ទៅស្រុកថៃអាចជួបមកសុំបច្ចៈប្រាប់ញោមទៅស្រុកថៃសម្រាប់ភិក្ខុលោកបដិបត្តិល្អណាតែបើសម្រាប់លោកនេនគេអត់សូវខ្វល់ទេចាំងលោកនេនឯងឆាន់អីក៏បានដើរហើរញោមស្រីដឹកដៃក៏បានឆាន់ល្ងាចធម្មតាពេញទឹកថ្នល់ក៏បាន
នៅភូមិមាក៏អញ្ចឹងនៅសរីលង្កាក៏អញ្ចឹងតែបើកម្ពុជាសាក់អញ្ចឹងអត់បានទេមែនទេញោមសាក់លោកណេននេះសាមណេរនេះប៉ុណ្ណេះនេះណេនណាសាក់ណេននេះទៅទិញนมម៉ោងប៉ុណ្ណឹងឯម៉ោង4ហ្នឹងឯដើរពេញផ្សារណាត់ផ្សារអីតកែវយើងនេះមើលបងញាតញោមថាលោកនេះមិនដឹងស្អីណាទេឃើញទេញោមឯនៅស្រុកសៀមណេនអញ្ចឹងណេនតូចតូចអីហ្នឹងគេបលែងគ្នាពេញតកន្លែងហ្នឹងទាំងអស់ថ្មចូលទៅវត្តលោកលោកធម្មតាយើងអត់មានចេះខ្លាចយើងអីទេត្រូវរត់រត់ប្រយត្រូវបលែងបលែងប្រយហើយបរិស័ទដល់គាត់ឃើញអញ្ចឹងនោះក៏អញ្ចឹងនោះក៏អញ្ចឹងគាត់ថាលោកណេនគេអត់សូវប្រកាន់ទេឃើញតគ្នាទេខ្ញុំទៀតញោមអាហ្នឹងតគ្នាបើតែយើងមិនចង់ឲ្យទម្លាប់ប្រទេសកម្ពុជាយើងទៅជាអញ្ចឹងទេអត់ចង់ឲ្យអញ្ចឹងទេចង់ឲ្យប្រទេសកម្ពុជាយើងនឹងធ្វើអ្វីឲ្យវាមានក្រឹតក្រមទៅតាមទំនងសាមណេរសិល10ក៏លោកមានសក្ខីវត្តរបស់លោកត្រូវសង្រួមត្រូវត្រឹមត្រូវត្រូវមានវិន័យមានសិក្ខាបទមានតនកម្មមាននេសនង្កៈច្បាស់លាស់អញ្ចឹងដូចគ្នាយើងកុំឲ្យទម្លាប់មែនទេញោមនៅសហរដ្ឋអាមេរិកនៅអូស្ត្រាលីនៅបារាំងកាណាដាព្រះសង្ឃលោកអាចបើកឡានដោយខ្លួនឯងបានមានឡានផ្ទាល់ខ្លួនញាតិញោមនិមន្តសង្ឃទៀននិមន្តទេសនាបើកទៅខ្លួនឯងប្រាប់តែអាសយដ្ឋានឬផ្ញើ location ទៅលោកបើកទៅដល់មិនបាច់ញាតិញោមទៅយកទេព្រោះស្រុកគេរវល់ធ្វើការគ្មាននរណាមកយកលោកបើឲ្យដូចនៅស្រុកខ្មែរប្រកបណាស់គឺគ្មានពេលវេលាមុនលោកទៅបានទេព្រោះសិតរវល់ចេះសួរថាបើនៅស្រុកខ្មែរបើកឡានអញ្ចឹងអាត្មាមកបើកខ្លួនឯងអញ្ចឹងញាតិញោមយល់ថាម៉េចប្រកបជាញាតិញោមយល់ថាលោកមិនសូវសួរមែនទេញោមណាហើយញោមធ្លាប់ឃើញលោកបើកឡាននៅក្រៅប្រទេសដែរញោមមានញាតិមានអីនៅក្រៅប្រទេសសាក់សួរអីមើលថានៅស្រុកអាមេរិកអីលោកបើកឡានគេថាម៉េចគេអត់មានថាអីទេធម្មតាឲ្យតែមាន license បើកអត់មានថាអីប៉ិនយើងសាក់បដោយអញ្ចឹងដូចគេមើលបំពេញផ្លូវលោកសិលោកលោកមែនទេញោមអញ្ចឹងយើងអត់ឲ្យអាទម្លាប់អញ្ចឹងវាមានតគ្នាទេតតមួយគឺទៅហើយហ្នឹងហើយតមួយគឺប្រកបណាស់នឹងបែកបន្តបន្តគេអត់និយាយវាទៅជាប្រពៃណីបាត់មែនទេញោមណាស់ណាស់ញោមណាស់អមួយទៀតទម្លាប់មិនល្អរបស់សាសនាគឺទម្លាប់មួយនៅពេលដែលទៅវត្តយកចង្ហាន់ទៅវត្តថ្ងៃសិលដឹងតែសុំសិលឲ្យប្រគេនចង្ហាន់ឲ្យលោកឆាន់ឲ្យសពគ្រប់ដឹងតែត្រឡប់មកផ្ទះវិញពីមុន
បើអ្នកសំសិលគាត់នៅចាំគាត់បង្កើតជាធម្មសាកិច្ឆាសាក់សួរធរឆ្ងល់អីរឿងអីប្រសង់លោកគង់នៅនឹងជាប្រមុខនៅពេលដែលមានចំងល់គឺត្រូវសាក់សួរលោកអាចឆ្លើយបានហើយលោកឆ្លាតឆ្លៀសលោកខំណាស់ខ្លាចញាតិញោមគាត់សួរទៅយើងអត់ចេះចឹងញាតិញោមប្រគេនចង្ហាន់ឲ្យអត់មានរូតទេអត់ប្រញាប់ទេស្ដាប់សន្តានាព្រោះសិលមានប្រធរជាចំណៃនៅចាំនឹងឥឡូវនេះទៅដល់វត្តប្រគេនចង្ហាន់ឲ្យរូតប្រញាប់ត្រឡប់មកវិញសឹងថាសោតមិនទាន់សឹងថាលោកឆាន់មិនទាន់ញោមប្រញាប់ត្រឡប់ទៅវិញមែនឯងញាតិញោមរាល់ថ្ងៃហ្នឹងចឹងសួរអីក៏អត់ឆ្ងល់អីក៏មិនសួរចង់ដឹងរឿងអីក៏អត់សំខាន់ថ្ងៃសិលយកចង្ហាន់ទៅវត្តប្រគេនចង្ហាន់ហើយប្រញាប់ទៅផ្ទះអត់អ្នកចាំផ្ទះតែប៉ុណ្ណឹងរាល់ថ្ងៃចឹងរាល់សិលអញ្ចឹងមិនមែនតែនៅញោមទេនៅវត្តអាត្មាដូចគ្នាអញ្ចឹងសិតតែប្រញាប់ទាំងអស់ប្រញាប់ឥឡូវអាត្មាបង្កើតកម្មវិធីសម្រាប់វត្តទោះបីប្រញាប់យ៉ាងណាសូមឲ្យញោមស្ដាប់ធម៌សិនពីលោកក៏ឲ្យទេសមិនយូរទេយ៉ាងច្រើន30នាទីស្ដាប់ធម៌បើមិនសួរស្ដាប់សិនឲ្យបានថាថ្ងៃសិលចំណេញអីចំណេញអីចំណេញបុណ្យឬក៏ចំណេញបញ្ញាបើបុណ្យក៏ចំណេញបញ្ញាក៏ចំណេញចឹងកម្លាំងដែលញោមខំទៅវត្តហ្នឹងអត់ខាតទេព្រោះមកព្រឹកចំណាយទៅវត្តបើមកព្រឹកនៅតែដេកខោដេកអាវឲ្យកូនឲ្យចៅក៏បានខ្លះដែរមែនទេញោមណាស់ញោមណាស់ណាស់ញោមណាស់យល់ទេហើយបើបែបអញ្ចឹងលោកវត្តហ្នឹងក៏អត់ល្ងងដែរទាំងសិក្រេទាំងគ្រូសោតអត់ល្ងងដែរលោកនឹងប្រឹងអានកម្ពីនឹងប្រឹងអានសិភៅព្រោះដឹងថាថ្ងៃសិលញោមសួរហើយតាសួរប្រកាសជាទាល់បើមិនប្រឹងរៀនអញ្ចឹងលោកវត្តហ្នឹងចេះឥឡូវសិក្រេតវត្តឥឡូវអត់ទាំងចេះពយល់ធផងចេះតែសូត្រមន្តសូត្រមន្តតំណាក់តំណងសូត្រមន្តតំណាក់តំណងសំកឋិនសំបុណ្យផ្កាកសាងនេះនោះចេះតែមួយមុខហ្នឹងហើយដល់តែចេះមួយមុខហ្នឹងសំងញោមមិនខ្វល់ទៀតឆាន់ហើយប្រយឆាន់ហើយប្រយទៅបន់ទៅទៀតនៅណាអញ្ចឹងដែរបើថាមានធម្មកថាណាមកទេលោកវត្តនឹងនៅក្បែរនឹងមិនខ្ចីអង្គុយស្ដាប់យើងទេទេសុខចិត្តប្រញាប់ប្រញាប់ញ៉ាំមកសូត្របានបើមកស្ដាប់អត់បានប្រញាប់ហើយទេសនាប្រាប់ថាញោមស្ដាប់ធម៌ដោយគោរពបានបញ្ញាដូចលោកអាចារ្យថាបញ្ញាគឺជាប្រទីបឃើញទេបញ្ញាបង្ហាញឲ្យឃើញនៅសច្ចធម៌ពិតប្រកបឃើញទេប្រាប់ញាតិញោមបានប៉ុន្តែខ្លួនឯងមិនព្រមនៅប្រញាប់អើយប្រញាប់មិនដឹងមានកូនប្រមាណនៅផ្ទះមិនដឹងប្រញាប់ទៅធ្វើការអីមែនទេញោមណោះនេះសុំទោសនិយាយត្រង់ត្រង់
ពួកស្វាឃើញអញ្ចឹងហើយវាខ្សោយវាអត់មានខ្សោយពីណាទេវាខ្សោយរួមគ្នាខ្សោយឥឡូវលោកឥឡូវចេះអត់បានប្រហែលលោកអាចារ្យទេណាណាលោកចាស់ចាស់កម្មវិធីធរអាចារ្យចេះច្រើនជាងលោកយាយយាយខ្លះចេះខ្លាំងជាងលោកមានថ្ងៃខ្លះសួរលោកឡើងបើសួរមិនដឹងលោកឆ្លើយថាម៉េចដឹងឆ្លើយថាម៉េចយាយគិតមើលញាតិញោមវិភាគជួយវិភាគគ្នាមើលមែនទេញោមពីមុនឃើញលោកគឺជាឃ្លាំងហ្មងឃ្លាំងធំហ្មងចង់ដឹងពីប្រពៃណីទំនៀមទម្លាប់ចង់ដឹងពីកិច្ចបដិបត្តិគឺអត់ចេះតល់ទេមិនចាំបាច់និយាយសម័យណាដល់យូរលុងទេនិយាយពីសម័យសង្គមរាជនិយមប្រសងមកព្រះអង្គមកព្រះអង្គគេហៅថាបញ្ញវន្តហ្នឹងគឺថាមិនមែនចេះតែធម៌មួយមុខទេអសរសាស្ត្រសិលសាស្ត្រប្រវត្តិសាស្ត្រវិទ្យាសាស្ត្រចេះទាំងអស់ចេះទាំងអស់ហើយអ្នកដែលប្រឆាំងជាមួយបារាំងខ្លាំងជាងគេគ្មានណាត្រូវពីលោកសង្ឃនេះសម័យនោះលោកគ្រូអាចារ្យខៀវជុំអីលោកគ្រូអាចារ្យហែមជៀវលោកគ្រូអាចារ្យប៉ាំងខាត់សិតតអ្នកបុះហើយនោះលោកគ្រូអាចារ្យហែមជៀវដោយសាររឿងប្រឆាំងជាមួយបារាំងនឹងថាបានបារាំងយកទៅកោះតឡាចបាត់ទៅសម្រាប់ចៅនឹងទៅព្រោះវាខ្លាចយើងនឹងវាអត់មានសល់អសសាសលោកប្រាំងលោកខំបញ្ញវន្តសមណៈសម័យនោះច្រើនណាស់ដែលបាត់បង់ជីវិតហើយក៏ជាអ្នកចេះដឹងច្រើនឥឡូវនេះវាខ្សោយទាំងអស់ខ្សោយនឹងមិនមែនខ្សោយណាស់ណាទេខ្សោយតាមវត្តហ្នឹងហ្មងយកខ្សោយមកខ្សោយតាំងពីរៀនទៅខ្សោយតាំងពីចំណេះដឹងទៅខ្សោយតាំងពីបាត់ពិសោធន៍ទៅបួស4 5ឆ្នាំឡើងធ្វើចៅអធិការវត្តចៅអធិការបាន2ឆ្នាំសឹកបាត់ទៀតឡើងសេក្រារីមួយទៀតឥឡូវនេះអស់មានលោកពេញវ័យមកបួសនៅសាលតូចតូចអមិអមអមិអមមកបួសហើយដល់ពេលភាពជាក់ស្ដែងនៃការចេះដឹងវាផ្សំគ្នាណាមិនមែនមកតែពីលោកមកមុខទេណាញោមណាលឺហ៎ញោមមកពីញាតិញោមផងដែរកុំអាងទៅលោកមកមុខរួមគ្នាខុសទៅបានរត់ត្រូវទាំងអស់គ្នាបានបើញោមរវល់រឿងសាក់សួរច្រើនរវល់រឿងឆ្ងល់ច្រើនទៅដល់អារាមលោកប្រកាសជាប្រឹងហើយបើប្រឹងហើយបើលោកប្រឹងហើយលោកចេះហើយញោមប្រកាសជាត្រូវការលោកទេសនាញឹកហើយមែនទេញោមដោយអាត្មាអញ្ចឹងបើញោមងាកងាករកអាត្មាអាត្មារកទៅសឹកបានទេរកទៅសឹកអត់បានតាមពិតនិយាយឲ្យភាពជាក់ស្ដែងអាត្មាត្រូវសឹកនៅពេលដែលអាត្មាចាប់បាក់ដុបម្ល៉េះនិយាយត្រង់តាំងពីអាយុ25ម្ល៉េះចាប់បាក់ដុបកលី25ញាតិញោមចាស់ហើយណាចាប់
ហើយគិតថាទៅពួកខ្ជិលនៅទៅតែដល់ក្រោយមកវាវិញចឹងវារវល់ចឹងញោមតិចមុនទេតិចមុនទេតិចត្រូវការតិចចេះតិចចុះពេលដល់ពេលបានចេះរស្ដាយណាញោមស្ដាយញោមត្រូវការចេះទៅទៅអីញោមត្រូវការទៅទៅអីហោពេលមិនឃើញ2013ចង់ម្ដងទៀតនៅពេលដែលចប់បរិញ្ញាបត្រចង់ម្ដងទៀតតើលចង់ម្ដងទៀតឡងយេដែលត្រូវទទួលឲ្យពេញទាំងអស់គ្មានសល់មួយដាក់ថ្ងៃណាចេះមើល5ខែទៅមុខក៏ជាប់មើលមួយឆ្នាំទៅមុខក៏ជាប់មកបាយសឹងកុនទៅហ่าចាំដោះស្រាយឲ្យរួចសិនឲ្យចប់អស់របស់គេសិនចាំយើងចេញមានអស់ឲ្យណាថែមឡើងណែនប្អូនទៀតរហូតមកដល់រាល់ថ្ងៃទៅមិនរួចដល់ឡកូនសេះក៏សបោញាតញោមក៏សបោត្រូវការចេះតែចាំចាំរហូតដល់រាល់ថ្ងៃជាង10ឆ្នាំចេះចាំរហូតហើយថ្ងៃហ្នឹងថាត្រូវទំនេញោមមុនទៀតអត់បានទំនេទៀតថ្ងៃ28ហ្នឹងគ្រីស្ទុបថាអត់ទទួលទេទំនេបានមួយថ្ងៃចាំបញ្ញោមទេទៅមុនចំថ្ងៃហ្នឹងទេទៀតចោលកុំឲ្យទំនេរបស់មនុស្សកាលណាតែរវល់ភ្លេចហើយមែនទេញោមរវល់ភ្លេចហើយມັນខុសអីពីអ្នកផឹកស្រាទេបើរវល់រហូតដល់ពេលណាផឹកបានញោមតែណាស់តែត្នេដល់មិនចេះផឹកណាណាស់តែមានពេលជួបគ្នាដល់មិនចេះផឹកបើអត់មានពេលជួបគ្នាណាទៅអង្គុយផឹកម្នាក់ឯងកើតហើយផឹកម្នាក់ឯងវាឯងឈួតទៅហើយផឹកម្នាក់ឯងកើតឆ្លោះផឹកមានគ្នាមែនទេញោមណាតែញោមណាជីវិតប្តីប្រពន្ធចឹងដែរណាបើយករវល់មកដាក់អត់សូវមានពេលឆ្លោះគ្នាទេតែណាស់តែទំនេរតែចេះរករឿងឆ្លោះតាអត់ព្រមរកពេលរវល់រកពេលទំនេរឆ្លោះគ្នាមកឆ្លោះដោយសារទំនេរពេកមែនទេញោមណាចឹងឥឡូវញោមរៀនចេះទៅវត្តកុំឲ្យលោកទំនេរมันមានសំដួលក៏ចេះតែសួរទៅញោមចេះសួរទៅសាកសួរគ្នាទៅបង្កើតធម្មសាកច្ឆាយាយតា4 5នាក់ទៅមុនលោកមកគុំចាំមើលលោកគុំបានឯអត់និគុណមុនគុំមកគុំបានឯអត់ហើយបើលោកថារវល់ញោមសួរទៅរវល់អីនិគុណតាមមួយម៉ោងហ្នឹងចិត្តទៅសោតមុនគេមួយម៉ោង2ម៉ោងក៏ទៅបានអង្គុយសន្ទនាជាមួយមកបន្តិចមិនបានហើយញោមសួរថាដេចគុណហើយកណានឹងមួយណារវល់ជាងបើដេចគុណវិញអត់ជាពះទនីគាទេកណាជាពះដេចគុណអត់ប្រពន្ធទេកណាមានដេចគុណអត់កូនទេកណាមានដេចគុណអត់មានចំសត្វប្រឡាត់អីអត់មានមើលផ្ទះសំបែងអីសោះអញ្ចឹងដេចគុណកិច្ចការរបស់ដេចគុណគួរតែប៉ុណ្ណឹងអាចមានពេលនិយាយត្រង់ត្រង់ស្អប់ស្អប់ទៅແມ່ນແນ່ຍົກສາຍິນຍົກສອບສອບໃຫ້ບໍ່ໂລກນາສອບໂລກນາຈັດຈ rawn ເຕກໍມາບູບໍ່ຈັດຈ rawn ຈັ່ງເຕໂຕປະສາດໂຕຈັດບໍ່ເຊື່ອຈ rawn
បើឯងមកចិត្តច្រើនវាប្រសក់បើតំណងមែនទេញោមណោះយល់ហើយញាតញោមហ្នឹងចិត្តច្រើនហើយតែចិត្តច្រើនបបាក់និយាយគ្នាតិចហើយមនុស្សយើងព្រោះមនុស្សគឺបានន័យថាជាប្រសក់បានន័យថាជារឿងដែលច្រើនជាងលោកឆ្ងាយហ៎ហើយកុំយកមកតែពេលប៉ណ្ណេះរវល់ប៉ណ្ណេះរវល់ជាលេសជាការដោះសារមែនទេញោមមនុស្សយើងមានលេសច្រើនណាស់ណាញោមលេសច្រើនណាស់ថ្ងៃពេកតែថ្ងៃពេកព្រឹកពេកតែព្រឹកពេកល្ងាចពេកតែល្ងាចពេកត្រជាក់ពេកតែត្រជាក់ពេកភ្លៀងពេកភ្លៀងពេកក្តៅពេកក្តៅពេកអត់ដែលចេះត្រូវចិត្តមែនទេញោមអត់ដែលចេះត្រូវចិត្តអញ្ចឹងមានតែយើងហាត់ពុតលុតដំហើយប្រឹងទាំងអស់គ្នាកុំឲ្យទម្លាប់ហ្នឹងវាទៅជារឿងខាត់បងយើងហើយខូចខាតអ្នកសម័យក្រោយទៀតយើងមិនបានយូរប្រមាណទេយើងនឹងបាត់បង់ជីវិតដោយតងោហ្នឹងចឹងបើតែអ្នកក្រោយគេរៀនតាមយើងអ្នកក្រោយគេធ្វើតាមយើងតើជីវិតប្រសងចឹងដែរបើយើងធ្វើលេះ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 អ្នកក្រោយគេធ្វើតាមយើងចូលមកបោះគេរៀនតាមយើងមើលប្រធារៈមុនមុនមិនដែរធ្វើអាចារ្យចឹងដែរបើតែធ្វើមិនសូវស្រួលគេរៀនតាមយើងអាចារ្យក្រោយក៏ចឹងដែរធ្វើយាយជីចឹងដែរបើតែយាយជីមិនសូវស្រួលថ្ងៃក្រោយក៏គេរៀនតាមយាយជីហ្នឹងដែរមែនទេញោមណោះណាញោមណោះចឹងនេះក្រាន់តែជាការលើកឡើងមកដើម្បីឲ្យញាតញោមបានត្រេះរិះពិចារណាហើយយល់ថាបន7ថ្ងៃនិង100ថ្ងៃបើយល់ល្អដាក់តែមួយទៅបានណាចាំដល់100ចាំដាក់ទៀតទៅណាញោមណាបានដែរប៉ុណ្ណឹងចឹងបន7ថ្ងៃថ្ងៃក្រោយជឿថាអត់មាន100ថ្ងៃបូកចូលគ្នាទេមែនទេញោមណានឹងដើម្បីឲ្យយើងបានយល់ជាពិសេសចេញពីទឹកចិត្តយើងយើងមានទំនួលខុសត្រូវជាមួយអ្នកមានគុណយើងយើងអត់អាចគូបចូលគ្នាបានព្រោះអ្នកមានគុណយើងស្លាប់បាត់ហើយអ្នកមានគុណយើងយើងរាប់7ថ្ងៃហើយយើងរាប់បាន100ទៀតយើងធ្វើតាមលំដាប់បំពេញតួនាទីឲ្យចំជាកូនល្អជាចៅល្អជាញាតិល្អឲ្យពួកគាត់ពេញលក្ខណៈឃើញទេញោមតើទោះបីយើងរវល់យ៉ាងណាថ្ងៃ100ថ្ងៃតែបន្តិចបន្តួចមួយក៏បានដែរអត់ចាំបាច់ច្រើនណាស្អែកថ្ងៃ29ត្រូវខូបយាយថ្មថ្មអត់មានពេលធ្វើឲ្យធំទៅបន់ផ្កាហើយចាំថ្មធ្វើនៅវត្តប្រាសាទនេះថ្មស្អែកទោះបីរវល់យ៉ាងណាធ្វើមកបន្តិចទៅបានដែរឲ្យសម្បត្តិកណានុប្រទានទៅបានដែរមិនចាំបាច់ថាតើតាមានរងវត្តតាមានភៀវវត្តតាមាននេះមាននោះបានហៅថាប៉ុនយើងលយអាហ្នឹងអត់ទេតាមលទ្ធភាពតាមកម្លាំងហើយទៅតាមអ្វីដែលយើងអាចធ្វើទៅបានមែនទេញោមណាហ្នឹងឥឡូវនិយាយរឿងអ្នកសួរឥឡូវគាត់សួរកុំឲ្យឆ្ងល់ច្រើនណាសួរហ្នឹងញោមហ្នឹងហើយតើសួរក៏បានសួរក៏ឆ្លើយតាមសួរនឹងខ្ញុំឈ្មោះអីគេលួងម៉ារ៉ា
នៅភូមិស្នោហ្នឹងសូមអភ័យទោសទុកជាមុនព្រះបរិយ័តតិធរមានប្រមាណអ្វីខ្លះគុណម្ចាស់នៅក្នុងព្រះបរិយ័តនេះពពុទ្ធជាម្ចាស់ព្រះអង្គសំដែងរឿងបរិយ័តបរិយ័តបដិបត្តិបដិវេទនឹងបែកថែនវាអញ្ចឹងបរិយ័តគឺសំដៅទៅលើការសិក្សាបរិយ័តការសិក្សាបដិបត្តិសំដៅទៅលើការធ្វើខ្លួនឯងឲ្យទៅតាមអ្វីដែលបានសិក្សាឃើញហើយបដិវេធៈគឺការរួចការរលាស់ការធ្វើខ្លួនឯងឲ្យចេញចាកនៅអ្វីដែលខ្លួនឯងបានបដិបត្តិហើយបរិយ័តមាន2បរិយ័តតិសធម្មការសិក្សានៅក្នុងពធឃើញទេបរិយ័តតិលោកីសិក្សាអំពីសត្វលោកក្នុងលោកអញ្ចឹងឯងបានថ្មលើកត្រង់នេះមកចំចំណុចថ្មចំទេសថាសិក្សាវាមាន2ហ្នឹងសិក្សាមាន2សិក្សាផ្នែកពុទ្ធចក្រហៅថាសិក្សាពធសិក្សាផ្នែកអាណាចក្រហៅថាសិក្សាផ្នែកលោកយៈលោកីគឺសិក្សាចម្រុះទូទៅប៉ុន្តែបើយើងសិក្សាតែផ្លូវលោកបាត់បង់ផ្លូវធម៌ក៏មិនបានបើសិក្សាផ្លូវធម៌បាត់បង់ផ្លូវលោកក៏មិនបានព្រោះកង់ហ្នឹងវាត្រូវមាន2ណាញោមកង់អាទេសហ្នឹង2ញាតិញោមដែលឃើញអាទេសកង់ហ្នឹង2ចក្រកាស់ហ្នឹងប្រែតែកង់បើពុទ្ធចក្រកង់ពុទ្ធចក្របើអាណាចក្រកង់អាណាចក្រហើយចក្រហ្នឹងវាត្រូវទៅទន្ទឹមគ្នាទន្ទឹមគ្នាចុះឥឡូវបើអត់កង់មួយអាទេសហ្នឹងទៅម៉េចទៅរួចដែរទៅរួចដែររួចដែរបើមិនដឹងបានប្រមាណម៉ែត្រមែនទេញោមណាចំណន់លោកតាពលពតគាត់ប្រើតែចាក់មួយឯងចាក់អីគាត់ប្រើតែអាណាចក្រឯងអញ្ចឹងលោកក៏គាត់មិនຕົកដែរហើយបើលោកមិនຕົកផងព្រះនៅពហិយក៏ຕົកដែរគាត់មិនຕົកអញ្ចឹងស្មើនឹងពុទ្ធចក្របាត់បង់ហើយកង់ហ្នឹងនៅសល់តែមួយមែនទេញោមណាសល់មួយហើយដល់សល់មួយឃើញអស់បានប៉ុន្មានម៉ែត្រអស់បាន3ឆ្នាំ8ខែ20ថ្ងៃក៏អស់បានប៉ុណ្ណឹងក៏អស់ទៅទៀតវាអត់បានព្រោះវាបាត់ពុទ្ធចក្របាត់អសិលធម៌បាត់ការគោរពគ្នាបាត់ការទុកចិត្តគ្នាបាត់ការស្មោះគ្នាបាត់សជីវធម៌បាត់អស់លិញស្មាកើតមិនតាន់នេះប៉ុន្តែលើចាស់ចាស់និយាយថា
ពេលខ្លះអ្នកអត់ចេះអីសោះឲ្យទៅធ្វើមេពេលខ្លះយកកូនមកធ្វើបេត្រួតឪហើយហៅឪសម្រាប់មិត្តមិនចឹងហ្នឹងញោមសម្រាប់មិត្តឪសម្រាប់មិត្តហ្នឹងបានមិត្តដូចគ្នាអត់មានឪមានកូនស្មើគ្នាហើយណាសជីវធម៌ក៏បាត់គុណធម៌ក៏បាត់ភាពទុកចិត្តគ្នាក៏បាត់អញ្ចឹងយើងមើលអាហ្នឹងគេហៅថាបាត់ពុទ្ធចក្របាត់សុជីវធម៌បាត់ការឲ្យតម្លៃបាត់ការគោរពវ័យនិងអ្នកដែលចម្រើនដល់គុណមានសីលគុណជាដើមបាត់បង់អស់បានដែរមិនមែនមិនបានទេបានប៉ុណ្ណាបើមានពុទ្ធសាសនាគេអស់បានរាប់សតវត្សឯអស់បាន3ឆ្នាំហើយអត់ទុកចិត្តគ្នាអាការអត់ទុកចិត្តគ្នានឹងឯងគឺមិនមែនជាពុទ្ធចក្របើបើពុទ្ធចក្រគេមានសម្យជីវិតាចិញ្ចឹមជីវិតស្មើគេមានអត្ថចរិយាធ្វើប្រយោជន៍ឲ្យគ្នាដោយស្មោះតែគាត់មានទុកចិត្តណាអត់ទេអត់មានទុកចិត្តទេតំសួរសិតខ្មាំងមែនទេញោមសិតខ្មាំងអឺអូយន្តហ៊ុននឹងអីហ្នឹងសិតខ្មាំងដែរគាត់ចាត់ទុកថាខ្មាំងដែរមានរស់បានយូរណាស់គឺមកអំពីមិនទុកចិត្តគ្នាហើយបើអត់អត់កង់គឺពុទ្ធចក្រហើយទោះបីបានត្រឹមបានក៏ទៅអត់ផុតដែរញាតិញោមទៅអត់ផុតទេទៅអត់ស្រួលទេអញ្ចឹងហើយបានមិនអាចបោះបង់ពុទ្ធចក្រចោលបានទេព្រោះទៅអត់ស្រួលឃើញការដែលដើរខុសរបស់គាត់អស់មនុស្សជាង3លាននាក់អាត្មានឹងបែបងាប់កាលហ្នឹងផងទៅបានមកកើតបែបជាងប្រហែលជាងាប់កាលហ្នឹងបើហើយបើយើងគិតមើលទៅបញ្ញវន្តដែលសល់អំពីសម័យសង្គមរហូតមកសម័យឆ្នាំ70បោះលោកតាលុនណលអត់មានសម្រាប់អ្នកចេះទេណាញោមសម័យលោកតាលុនណលនៅសល់ទាំងអស់អ្នកចេះបញ្ញវន្តទៅរៀនបរាំងទៅរៀននៅស្រុកណាស្រុកសូវៀតស្រុកអីមកនៅសិតតែបណ្ឌិតពេញក្នុងទាំងអស់តែវាអស់អស់ត្រឹម75តាញោមថ្ងៃ17មេសា75ហ្នឹងគឺថាជំលះចេញពីភ្នំពេញទាំងអស់ត្រូវដូរខោអាវឲ្យរស់នៅស្មើគ្នាមែនទេញោមណោះពាក់ស្បែកជើងដូចគ្នាស្លៀកខោដូចគ្នាពាក់អាវដូចគ្នាបង់កកម៉ាដូចគ្នាឲ្យស្មើគ្នាគិតតែស្មើគ្នារស់នៅស្រួលជីវិតស្មើគ្នាគ្មានអ្នកមានគ្មានអ្នកក្រដូចបានប៉ុណ្ណោះតែវាខុសអស់ច្រើនបាត់បង់អស់ច្រើនមែនទេញោមណោះអញ្ចឹងយើងមិនអាចដើរទៅតែចាក់មួយបានទេហើយការចេះដឹងក៏អញ្ចឹងដែរมันអាចរៀនតែមួយមុខបានទេបើมันអាចរៀនបានតែអនាចៈទេអញ្ចឹងបានថ្មធ្លាប់ទេសនាថ្មប្រាប់ថាមន្ត្រីធំធំក៏ដោយឡើងបុណ្យស័កតណៈអីក៏ដោយក៏គួរកុំចោលចំណេះដឹងផ្នែកពុទ្ធចក្រផងចំណេះដឹងផ្នែកពុទ្ធចក្រនេះវាអាចជួយសម្រួលទៅដល់អនាចៈនឹងផងហើយឲ្យយល់អំពីសុជីវធម៌នៃការនិយាយសុជីវធម៌នៃការរស់នៅសុជីវធម៌នៃការនិយាយស្ដាប់គ្នាបានមែនទេញោមខ្លះចេះដល់បណ្ឌិតផ្នែកអាណាចក្រ
បណ្ឌិតមកពីបរទេសចេះច្រើនតែគាត់អត់បានរៀនពុទ្ធចក្រតែគាត់អត់បានរៀនពុទ្ធចក្រកម្មវិធីទាំងអស់គឺគេត្រូវមានព្រះសង្ឃនៅជាអធិបតីគ្រប់កម្មវិធីទាំងអស់ដែលស្រុកខ្មែរយើងហ្នឹងណាញោមព្រះសង្ឃជាអធិបតីដល់ទៅពេលឡើងនិយាយក្បាលមីក្រូអត់ដឹងថាត្រូវថ្វាយបង្គំលោកនិយាយថាម៉េចតែប៉ុណ្ណឹងខុសតែប៉ុណ្ណឹងរៀបមើលងាយបណ្ដោយមែនទេយោណាខុសប៉ុណ្ណាខ្ញុំកណាសូមនមស្ការថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គអខ្លះទៀតអានទាំងឈ្មោះលោកមិនត្រូវទៀតមិនដឹងថាត្រូវអានអ្វីមិនដឹងថាលោកនឹងវាមិនដឹងថាវាអ្វីហើយមិនដឹងថាត្រូវនិយាយនៅក្នុងវត្តគេនិយាយថាម៉េចនិយាយនៅក្នុងបន្ទិញធំធំគេនិយាយថាម៉េចព្រោះបណ្ឌិតនៅក្រៅអត់បានចេះពុទ្ធចក្រនឹងហើយធ្វើអីក៏ដោយយើងបោះបង់ពុទ្ធចក្រនឹងចាស់ពុទ្ធចក្រនេះជាផ្នែកមួយសម្រាប់សម្រួលផ្លូវចិត្តណាញោមសម្រួលផ្លូវចិត្តនិងសម្រួលផ្លូវកាយនិងសម្រួលផ្លូវវាចាចេះចាប់បណ្ឌិតថ្នាក់ណាក៏ដោយតមាត់និយាយមិនសូវល្អគេមើលស្រាលយើងហើយញោមមែនទេញោមហាឡើងមកអត់មានក្រមសីលធម៌គេអាចម៉ៃមកយើងមិនសូវស្រួលចឹងបានថាយ៉ាងណាយ៉ាងណាចេះអាណាចក្រហើយចេះពុទ្ធចក្រពុទ្ធចក្រអត់ប្រ bạc រៀនទេពីមុនបានប្រ bạc ពីសម័យសម្ដេចព្រះសង្ឃរាជជួនណាតក្រុមជំនុំបត្រៃបៃដោះលោកប្រែសម្រួលណាកណ្ដឹងយើងចង់អានបៃដោះប្របាក់ណាណាញោមតើតែរៀនបល័យឲ្យចេះបើរៀនបល័យមិនចេះអានបៃដោះអត់បានចុះឥឡូវក្រុមជំនុំបត្រៃបៃដោះលោកប្រែបល័យមួយខាងខ្មែរមួយខាងសម្រួលទៅដល់បរិស័ទអ្នកដែលមិនចេះបល័យចេះខ្មែរអានបានលោកអ្នកប្រាជ្ញខ្លះទៀតលោកសំរងចេញពីបៃដោះមកវិញទៅជាសិភើមួយក្បាលមួយក្បាលកាត់បល័យចោលយកភាសាខ្មែរមកដាក់ចំនួនអប់រំតាមទ្រឹស្ដីដកស្រង់ពីបៃដោះតែយើងអត់បានអានណាយើងអត់បានអានហើយយើងក៏គិតតែហីហីទៅវាធម្មតាធម្មតាហីហីតាមលោកទេចំលោកខ្លះក៏ទេឲ្យស្ដាប់ល្អទៅលោកខ្លះក៏ទេរៀនឈួតឈួតចឹងទៅខ្លះក៏ថាព្រោះទៅខ្លះក៏ថាមិនព្រោះទៅមិនដឹងឲ្យប្រកាសលេខណាមួយអត់អញ្ចឹងវាត្រង់ហ្នឹងដែរយើងត្រូវការអានបញ្ញវន្តក្មេងៗហ្នឹងគួរណាស់រៀនអានសិភើពុទ្ធសាសនាច្រើនណាស់ដើម្បីឲ្យយល់ថាអ្វីទៅអប់រំកាយអ្វីទៅអប់រំវិជ្ជាអ្វីទៅអប់រំចិត្តហើយអ្វីទៅសម្រួលដល់ការរស់នៅរបស់ខ្លួនឯងប្រចាំថ្ងៃតាមបែបពុទ្ធសាសនាមែនទេញ៉ែញ៉ោញ៉ែញ៉ោយល់ទេបើព្រោះបើសិនជាយើងមិនបានសិក្សាមិនបានអានមិនបានអីទេចេះក្រៅកម្ពីចេះអាណាចក្រយ៉ាងណាក៏ដោយក៏វាដូចឆ្កងណាញ៉ោឆ្កងហើយមិនមែនអ្នកចេះនឹងអន់ទេសិតតែបណ្ឌិតបណ្ឌិតវាឆ្កងតើវាឆ្កងពីសម័យដើមមនុស្សប្រុសត្រូវតែបានបួស
7ថ្ងៃយ៉ាងតិចតើត្រូវតែបានបួសដើម្បីកុំឲ្យវាឆ្កោងចឹងឲ្យតែប្រុសគេត្រូវតែបួសហើយតែច្បាប់មួយនេះទម្លាប់មួយនេះវាខកខានទៅហើយនៅស្រុកសៀមគេនៅធ្វើបានត្រូវតែបានបួសឬគេបានធ្វើទាហានដើម្បីបម្រើជាតិឬបួស7ថ្ងៃឬ1ខែដើម្បីបម្រើសាសនាបួសដើម្បីអីឲ្យយល់ជីវិតនៅក្នុងសាសនានោះមិនឲ្យយល់នៅពេលដែលយើងឡើងធំយើងយល់ហើយយើងដឹងហើយព្រោះក្នុងសង្គមមួយនេះពុទ្ធចក្រអាណាចក្រនៅមួយគ្នាអញ្ចឹងយើងត្រូវយល់ហើយបានមកជ្រកកោន7ថ្ងៃហើយយល់ហើយ1ខែអីហ្នឹងយើងយល់ហើយថាជីវិតហ្នឹងវាយ៉ាងម៉េចហើយការអប់រំចិត្តហ្នឹងវាយ៉ាងម៉េចហើយការចេះដឹងធម៌អាហ្នឹងវាយ៉ាងម៉េចមែនទេញោមបើមិនយល់អីក៏យល់បាត់ជើងដែរព្រោះតែបុស្សលោកសង្ឃចេះបាត់ជើងហ្នឹងឥឡូវឲ្យបាត់ជើងសយ៉ាប់ទំមិញទំម៉ោងអោនងើបងើបអោនបាត់ជើងកន្លះម៉ោងបានទេអញ្ចឹងអាការបាត់ជើងអាការពេនភ្នែនក៏វាកើតចេញពីវត្តមកដែរណាញោមកើតចេញពីហ្នឹងមកតាពេនអាម៉េចពេនបានយូរកុំឲ្យស្ពឹកបាត់អាម៉េចបាត់ឲ្យយូរកុំឲ្យស្ពឹកហើយណាញោមឥឡូវកូនប្រុសកូនប្រុសគេលែងសូវបោះហើយហៃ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 ធម្មតាធម្មតាតែបើមិនបោះក៏ស្មានថាដែរធ្វើម៉េចញោមរវល់ប៉ុន្តែនឹងមានអ្នកធំខ្លះក៏ឆ្លៀតបានបួសក៏បួសបាន7ថ្ងៃខ្លះគេរៀនចប់បរិញ្ញាបត្រគេមកបួសបាន7ថ្ងៃខ្លះគេរៀនចប់ចូលមុនចូលធ្វើការគេមកចូលវត្តបាន7ថ្ងៃដើម្បីស្គាល់ស្បង់ជពរឲ្យដឹងថាយ៉ាងម៉េចជីវិតនឹងវាយ៉ាងម៉េចអប់រំចិត្តវាយ៉ាងម៉េចហើយដល់ពេលអញ្ចឹងមនុស្សហ្នឹងរៀនទន់តិចហើយអរិយបត្រណាញោមអត់រឹងឆ្កឹងទេពោបានមកលុតដំប៉ុន្មានថ្ងៃហ្នឹងគឺដឹងថាត្រូវទុនអាម៉េចត្រូវនិយាយអាម៉េចត្រូវរស់នៅរបៀបម៉េចឲ្យបើចុះជាមួយនឹងគេហើយតែបើអត់ទេបោះបង់ពុទ្ធចក្រចោលរឹងឆ្កឹងញាតិញោមញាតិញោមអើយរឹងឆ្កឹងតែនិយាយក៏រឹងឆ្កឹងនិយាយរៀងកបត់រឹងឆ្កឹងមែនទេញោមដល់ណាហើយភាសានិយាយស្វាប្រាប់ញោមណាភាសានិយាយនៅអាស៊ីអាគ្នេយ៍យើងនេះភាសាដែលនិយាយពីរោះហើយសតុនគឺភាសាខ្មែរហ្នឹងការស្រាវជ្រាវគេឃើញអញ្ចឹងណាញោមភាសាដែលនិយាយពីរោះហើយទុនភ្លុនគឺភាសាខ្មែរនិយាយពីរោះណាទុនណាប៉ុន្តែមកដល់បច្ចុប្បន្ននេះដែលនិយាយពីរោះហើយនឹងទុនភ្លុនស្រួលស្ដាប់គឺនៅតាមក្រុមហ៊ុនតាមបុគ្គលិកសហគ្រាសឬក៏អ្នកបម្រើរិសិបសនេះអីចឹងបាត់ចេះនិយាយព្រោះព្រោះចូលទៅហាងគេទៅបើកទ្វារទៅគេបើកឲ្យយើងឯងគេនិយាយជំរាបសួរបងបងត្រូវការអីនិយាយព្រោះនៅក្រុមហ៊ុននឹងហើយស្រាប់តែមកផ្ទះមួយម៉ាត់មួយម៉ាត់ចង់ជះមកកថាណ៎ញោមណ៎អត់ចេះនិយាយព្រោះចេះនិយាយព្រោះនៅកន្លែងធ្វើការចេះតែព្រោះនៅកន្លែងធ្វើការដល់លភាពជាក់ស្ដែងមកដល់អត់ចេះព្រោះអញ្ចឹងភាសាខ្មែរដែលព្រោះហ្នឹងវាត្រូវជា
ចុះខ្សោយទៅចាញ់ទៅចាញ់ភាសាថៃដែលគេកើតក្រោយយើងទៅវិញថៃនិយាយបែបណាញាតិញោមសតុនស្មានចេះភាសាថៃប៉ុន្តែស្ដាប់គេនិយាយលើសតុនបោះក៏ចឹងស្រីក៏ចឹងគេនិយាយទៅព្រោះហើយគេយកពីយើងសោះភាសាគេទៅកើតក្រោយយើងសោះសតវត្សទី13នេះហើយហើយយើងប្រើប្រាស់ភាសានឹងតាំងពីណាពីដីមកឲ្យគេយកទៅពីយើងសោះគេនិយាយព្រោះយើងយើងអាបោះឯងសោះអាច្បាប់ដើមសោះហៅជំរាបសួរអឺសុខសប្បាយហ៎នេះញោមហៅជំរាបសួរម៉ែអីម៉ែមិនអីហូបបាយដល់ចេញមកឆ្កាក់ញ៉ាំត្រង់ភ្លឹងអត់មានទុនអីមិនទេម៉ែណែយ៉ាងហោណែស្មាពីព្រឹកមិញមានអ្នកលក់ខុនដូតែគេមិនដឹងថាលេខលោកមិនដឹងទីលក់ខុនដូគេថានៅផ្លូវ60ម៉ែត្រនិយាយពីថៃនិយាយព្រោះស្មានៅចាំស្ដាប់គេសិនស្មាមិនទាន់ថាលោកទេបើគេថាចឹងហៅឡូបងជំរាបសួរបងឮតែបងសងំសិនគេហៅបងហើយតែខ្ញុំឯងសុំរំខានបង3នាទីបានទេអីថ្មថាបានគេនិយាយពីការលក់គេណាមិនម៉ានភាគរយម៉ានភាគរយរៀបរាប់ចុះឡើងតាពថ្មអរគុណណាថ្មអត់ទិញទេញោមអូលបងតាពលបងថ្លែងគុំលាលបងចុះអញនិយាយពីព្រោះបកាយនិយាយញោមអ្នកលក់ដូរអ្នកធ្វើការអីហ្នឹងបកាយនិយាយប៉ុន្តែសុំអាពាកសតុនហ្នឹងមកនិយាយជាមួយមនុស្សដូចគ្នានេះនៅគ្រួសារយើងនៅផ្ទះយើងនៅអ្នកចិត្តខាងយើងគឺមិនដឹងជាល្អយ៉ាងម៉េចឲ្យវាសតុនដូចគេថាភាសាខ្មែរសតុនណាព្រោះស្ដាប់មកមែនទេញោមញោមតែបើមិនព្រមធ្វើទេអាហ្នឹងគេយកទៅកុំបន្ទោសគេមិនព្រមនិយាយឲ្យតុនភ្លន់ទេគេយកទៅកុំបន្ទោសហើយដល់បាត់បង់បានធ្វើឯងនឹងមកស្ដាយអាហ្នឹងរបស់យើងតាប៉ុន្តែយើងមិនចេះថែតាមែនទេញោមណាមិនចេះថែតាដោយពិនពៀតញោមលេងនោះណាស់តែយើងមិនហៅតែហៅភ្លេងសៀមតាយើងមិនហៅពិនពៀតតែអាហ្នឹងរបស់យើងតាប៉ុន្តែណាស់តែយើងមិនសូវខ្វល់ចេះតែតាមគ្នាហ្នឹងបាក់មាត់ភ្លេងសៀមភ្លេងសៀមភ្លេងសៀមសៀមអស់មែនទេញោមសំបញ្ជាក់ញាតញោមណាស់របស់យើងមានច្រើនណាស់ដែលគេយកចឹងញោមមិនព្រមថែវាបាត់ហើយណាញាតញោមណាមិនព្រមថែវាបាត់ហើយទាំងពាក្យសម្ដីភាសានិយាយណាភាសានិយាយទន់ភ្លន់ឃើញឥឡូវគេបងឆ្លោះគ្នារឿងគុណខ្មែរទេញោមគុណខ្មែរគេថាគុណខ្មែរហ្នឹងវាមិនមែនជារបស់ខ្មែរទេវាជារបស់សៀមហើយយើងមិនសុខចិត្តព្រោះអាហ្នឹងវារបស់យើងប៉ុន្តែមកពីយើងវាមិនសូវលើកតម្កើងដល់តែគេលើកតម្កើងមុនមិនបោះគេគេល្បីមុនមិនបោះគេមែនទេញោមណាស់ហើយយើងទៅបន្ទោសគេមិនទៅឥឡូវនេះចុងក្រោយនេះឃើញ Facebook ឃើញស្អីស្អីមកសរសើរគុណខ្មែរវិញនេះអ្នកបដាល់កាលមុនហ្នឹងរអាជីពអត់បានទេណាញោមអ្នកបដាល់ខ្លះរត់ម៉ូតូដុបទេណាខំហាត់ក្បាច់បដាល់ខំស្អីស្អីហ្នឹងចោលត្រឡោកអស់មកកកហើយទៅឥឡូវនេះទេតែជ្រុំជ្រែងឡើងវិញគ្នាមានទីផ្សារវិញណាតាមចូលចូលផ្លែតផ្លែតណាមែនទេញោម
ចូលចូលផ្លែផ្លែហ្នឹងអញ្ចឹងបើចូលហើយកុំឈប់ចូលចូលទៀតទៅណាកុំធរបន្តទៀតទៅឲ្យគាត់មានកម្លាំងគាត់មានលុយមានកាក់ខំប្រឹងហាត់វាយហើយបែរជាបែកបែកមុខបែកមាត់គ្មានការឧបត្ថម្ភអីអីអញ្ចឹងវាបាត់បង់ការចង់ចេះចង់ដឹងហ្នឹងណាញោមណោះយល់ទេញ៉ែញោមយល់ស្មានយាយដែរអញ្ចឹងអារបស់យើងប្រើវាអស់ពីលទ្ធភាពសូមជំរាបសួរចាកុំជំរាបសួរមានសួរអើមានសួរសួរស្ដីអើចេញមកឆ្កឹងមកឆ្កឹងណែណែញ៉ែញោមណោះភាសាគេនិយាយទៅនៅមានបាតនៅមានចាស់នៅខាងចុងរហូតភាសាគេភាសាថៃមកចេះបើថ្លៃលឺលឺខាស់ខាស់លឺខាត់ខាត់ទៅស្មើលឺកតុយកតុយបាទចាស់អានឹងបាទចាស់បាទគេនិយាយអីក៏នៅមានកតុយនិយាយមានកតុយញោមសាក់ចុច YouTube ភាសាថៃគេនិយាយអីមកគេនិយាយចឹងហូបហើយយើងអាបាទអាចាស់ហ្នឹងមិនចង់ឆ្លើយទេពេលខ្លះជាអឺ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 តដល់អឺអឺអឺតិចទៀតដល់ហៅគ្នាជុំតិចទៀតដល់អឺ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 អត់អីតដល់ណាញោមណាណងាយនឹងឲ្យសំមុខអញ្ចឹងពុទ្ធចៈអនាចៈបរិយត្តិធម៌ក្តីលោកាបរិយត្តិក្តីបានន័យថាយើងត្រូវដើរឲ្យទន្ទឹមគ្នាទៅហើយយើងធ្វើឲ្យដូចគ្នាទៅអានឹងអត់ប្របាក់អីទេមែនទេញាតិញោមណាហើយយើងសាមគ្គីគ្នាស្រឡាញ់គ្នាសហការគ្នាយកពុទ្ធសាសនាមកជាគោលមានទុកដូចថ្ងៃហ្នឹងអញ្ចឹងជួយរំលែកសេចក្តីទុកគ្នាបន្តទៀតនៃអឺអើគ្នាសុបាយមែនទេញោមចាំបើបន់ក៏បន់តែឯងទៅគ្រួសារឯងទុកក៏ទុកតែឯងទៅអានេះកើតទុកប៉ុណ្ណេះទៅអានោះសុបាយក៏នោះទៅរស់នៅម្ដុំម្ដុំដូចហាក់បីដូចជាមិនមែនជាខ្មែរអ្នករួបរមគ្នាស្រឡាញ់គ្នាសោះមែនទេញោមណាហើយសប្ដងៃអញ្ចឹងតាម Facebook តាមអីហ្នឹងគេចូលតាមផ្លែតាមគ្នាទេចូលតាមផ្លែប៉ាល់ប៉ាល់តាមផ្លែរួចតពីហ្នឹងដដែលរួចពីហ្នឹងដដែលមែនទេញោមណោះរួចពីហ្នឹងដដែលបើលឺតែបាត់អីចាប់ដល់គេមកប្រុសប្រាស់ចេញមកអូស្ដាយណាស់ស្ដាយណាស់របស់យើងចាប់ដល់4 5ខែស្ងាត់ឈឹងដែរអត់ខ្វល់អញ្ចឹងបានថានេះស្មារតីមិនមែនជាអ្នកចេះអ្នកយល់អ្នកដឹកនៃទេតែក្រាន់ថាឲ្យញាតញោមពុទ្ធបរិស័ទបានយល់បរិយត្តិសិក្សាលោកាបរិយត្តិនិងបរិយត្តិសធម៌ណាញាតញោមណាធ្វើម៉េចឲ្យយល់ទាំងពុទ្ធចក្រទាំងអនាចក្រពុទ្ធក៏លោកបរៀនយើងដែរញាតញោមពុទ្ធប្រាប់យើងតាពុទ្ធប្រាប់យើងពីការរស់នៅក្នុងសង្គមធ្វើម៉េចពីការរស់នៅក្នុងសង្គមនឹងត្រូវធ្វើខ្លួនយ៉ាងម៉េចពីការរស់នៅក្នុងពធនឹងគេត្រូវធ្វើម៉េចពុទ្ធលោកប្រាប់យើងទាំងអស់ប៉ុណ្ណោះតែយើងមិនបានយកចិត្តទុកដាក់ទៅលើនឹងមែនទេញាតិញោមណាអញ្ចឹងសូមធម្មទាននេះបានជាប្រយោជន៍សម្រាប់ញាតិញោមអ្នកស្ដាប់ទាំងអស់គ្នាណាញាតិញោមសូមអនុមោទនា62នាទីហើយគិតថាប៉ុណ្ណឹងចោះណាញោមណាការសំដែងបឋមវិសេសទេសនាប្រមាណប៉ុណ្ណេះលើសលោះខ្វះខាតយ៉ាងណាសូមពុទ្ធបរិស័ទមេត្តាខន្តីអភ័យទោសប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទបានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនា
អយ៉ាងសង្ឃទេអ្នកសម្បត្តាពធទេសនាចប់ប៉ុណ្ណេះអេវ៉ាំង